ហៀងជីវិតសូមជម្រាបសួរលោកគ្រូខ្ញុំមានសំណួរចង់ឲ្យលោកគ្រូជួយដោះស្រាយមានដេចគុណមួយអង្គលោកសួរមកខ្ញុំថាតើមនុស្សមានជំងឺដោយការបៀតបៀនពីមនុស្សឬក៏អំពើអំព័ន្ធសួរថាតើយើងគួរដោះស្រាយតាមវិធីណាដោះស្រាយតាមផ្លូវព្រះធម៌គឺព្រះពុទ្ធអែមមួយបែបទៀតដោះខាងគ្រូមុនអាគមអូមអាមហើយលោកគ្រូលោកសួរបន្តទៀតថាបើគេឲ្យលោកគ្រូទៅព្យាបាលនិងលោកគ្រូម្នាក់ទៀតដែលមានមុនអាគមអូមអាមនោះទៅព្យាបាលសំណួរថាតើនរណាអាចព្យាបាលនៅមនុស្សនោះឲ្យជាសះស្បើយបានបើបានសន្ទនាជាមួយលោកគ្រូមិនដឹងល្អយ៉ាងណាទេអឺមែនតែនទៅអ្វីអ្វីទាំងអស់នឹងអំពើអំពន់ស្អីក៏ដោយក៏វាពាក់ព័ន្ធនឹងកម្មផលដដែលទេបើកម្មវាវិបាកវាត្រូវឲ្យផលមិនបាច់ត្រូវអំពើក៏វាងាប់ដែរមែនទេណាហើយបើថាគ្មានកម្មពីវិរិយអីដែលត្រូវទេស្ដាច់អំពើស្អីក៏ធ្វើមិនត្រូវខ្ញុំអ្នកអ្នកដែលយើងយើងធ្លាប់ដឹងថាបងប្អូនអ៊ីស្លាមគាត់ប្រកែអំពើអំព័ន្ធល្បីតាំងពីដើមអញ្ចឹងណាខាងជ្វាខាងអីហ្នឹងគាត់ប្រកែហ្នឹងហើយវត្តកំណើតខ្ញុំនៅខ្ញុំទៅនៅជាប់គ្នានោះរឿងរ៉ាវមួយគ្នាមិនសូវលុះទេអានេះវាជាប្រវត្តិពិតប្រកបគាត់ចេះចូលមកចាប់ត្រីចាប់អីហ្នឹងពួកខ្ញុំចេះតែដេញអញ្ចឹងកាលនៅសាមណេរអញ្ចឹងគំនុំគុំគួនគ្នាដល់ដល់ខ្ញុំទៅបរៀនកន្លែងហ្នឹងមានពេលខ្លះណាត់គ្នារវៃគ្នាទៀតប៉ុន្តែនេះវាមិនគួរលើកនិយាយវាមិនមែនជារឿងរស់នៅដោយសុខសាន្តនឹងគ្នាប៉ុន្តែវាមានអញ្ចឹងតែតែមែនតែនទៅពួកយើងមិនដែលទៅលូកលន់អីខាងពួកគាត់ទេខាងពួកគាត់មកលូកលន់ខាងយើងហ្នឹងប៉ុន្តែយើងរឹងមាំដែរអញ្ចឹងទៅគាត់ចាប់ផ្ដើមមកផ្លូវល្ងឹតនឹងឯងធ្វើខ្ញុំកាលខ្ញុំទៅបរៀននៅហ្នឹងធ្វើវិជាការប្រហែលប្រើធ្វើខ្ញុំនោះហើយក៏មិនឃើញត្រូវស្អីផងហើយសួរថាខ្ញុំមានស្អីសម្រាប់ការពារអត់ទេខ្ញុំអាងតែពីរឿងកម្មផលខ្ញុំគិតថាបើមានកម្មជាមួយវាត្រូវក៏ត្រូវអត់ខ្ចីការពារស្អីទាំងអស់ខ្ញុំគ្មានពាក់ខ្សែកថាយន្តស្អីការពារទេទាំងដែលដឹងថាជ្វាកំពុងតែនាំគ្នាធ្វើខ្ញុំកាលនោះនោះអ៊ំគណៈកម្មការវត្តគាត់ដឹងថាពួកហ្នឹងតែធ្វើវាធ្វើចេះចេះគាត់ដឹងទៀតទៅមើលក្រោមអ្នកតាឃើញសូនរូបដាក់ឈ្មោះខ្ញុំនៅក្រោមអ្នកតាទៀតពីកមួនពីអីហ្នឹងខ្ញុំក៏គ្មានចេះវិធីតទៅវិញទេឃើញអញ្ចឹងគាត់យកទៅបោះចោលក្នុងប្រគួនអត់មានឃើញត្រូវអីផងហើយខ្ញុំស្ម័គ្រចិត្តខ្ញុំស្ម័គ្រចិត្តថាបើមានកម្មពីត្រូវក៏ត្រូវតែបើអត់មានកម្មអីស្អីទៅមកកាត់ពោះវៀងយើងកើតច្បាស់អញ្ចឹងព្រោះអកុសលវិបាកឲ្យវាត្រូវចេះត្រូវចោះត្រូវឈឺត្រូវអីអាហ្នឹងអញ្ចឹងខ្ញុំប្រយ័ត្នប្រយ័ត្នតាដុំដីដុំថ្មនេះអារឿងខាងក្នុងខ្ញុំអាងពីរឿងប៉ុនរបស់ខ្ញុំអូកាលហ្នឹងខ្ញុំមានរឿងអឺលោក40 50អង្គដែរកាលនោះសាសសាសម័យហ្នឹងខ្ញុំនិយាយអញ្ចឹងដឹងហើយហើយខ្ញុំនៅកត់ក្នុងព្រៃណាព្រៃទួលជែកហ្នឹងខ្ញុំដាក់សភោមួយស្គរសភោមួយហើយគ្រូមួយអង្គទៀតនៅកត់មួយខាងទៀតនោះលោកដាក់ជួងមួយយើងមានប្រកាសអាសន្នខ្លាចពេលយប់យប់អឺជនជាតិហ្នឹងគាត់មកធ្វើបាបអីចឹងទៅយើងអត់ហ៊ានចេញក្រៅយើងទូងស្គរទៅសិស្សសិស្សយើងមកជួយកាលនោះមែនតែនប៉ុន្តែដល់ពេលគេធ្វើអាតាមកម្លាំងហ្នឹងអត់បានគេធ្វើអំពើអំព័ន្ធហើយខ្ញុំកាន់តែលេងខ្លាចទៀតកាន់តែធ្វើខ្ញុំកាន់តែលេងខ្លាចទៀតអញ្ចឹងអញ្ចឹងខ្ញុំច្បាស់តែពីរឿងកម្មផលតែមានបាបកម្មហើយមិនបាច់ដល់គេធ្វើអំពើគេកាប់ក៏ងាប់ដែរខ្ញុំគិតចឹងវាត្រូវងាប់ហើយវាមិនបាច់គេធ្វើអំពើទេគេកាប់ក៏ងាប់ដែរគិតចឹងចឹងខ្ញុំមិនខ្វល់ខ្ញុំគ្រាន់តែថាធ្វើអីដែលគួរធ្វើអញ្ចឹងទៅសរុបមកវិញខ្ញុំពិសោធន៍ឃើញថាអំពើអំពន់អាបអាធ្មប់អាវិជាស្អីស្អីខ្មោចព្រាយបិសាចហ្នឹងគឺមកតែពីផ្លូវចិត្តយើងមិនស្រួលតែចិត្តយើងស្រួលវាគ្មានស្អីទេអត់មានអីទេប៉ុន្តែផ្លូវចិត្តយើងមមមិនមែនមាននេះទេណាគឺមកពីយើងយល់ច្បាស់យល់ច្បាស់ពីដំណើរធម្មជាតិយល់ច្បាស់ពីដំណើរកម្មផលហ្នឹងអាមួយទៀតអូអញមិនជឿអីទេប៉ុន្តែចិត្តអត់មមទេណាអាមាននេះហ្នឹងមាននេះអញចេះជឿអីអញចេះជឿហ្នឹងអាហ្នឹងមិនមែនជាមិនមែនជាលក្ខណៈចិត្តមមតមទេថ្ងៃណាមួយលោកតែគេបបួលជឿអីមើលទៅរៀងសមហេតុផលតិចជឿផ្កាប់មុខជាងគេផងប៉ុន្តែមួយទៀតពាក្យថាចិត្តរឹងមាំចិត្តមានលំនឹងមានទីពឹងគឺចិត្តយល់ហេតុផលចិត្តយល់កម្មផលច្បាស់លាស់ថាបើកម្មវាឲ្យផលហើយកុំខ្លាចត្រឹមអំពើគេមិនបាច់ធ្វើអំពើទេគេកាប់ក៏ងាប់ដែរ មិនក៏ខ្លាចតែធ្វើអំពើអញ្ចឹងមិនអញ្ចឹងបើកទៅឡានបុកគ្នាក៏ងាប់ក៏ស្លាប់មិនមានចាំបាច់ត្រឹមតែអំពើស្អីខ្វល់ទេតែរឿងប៉ុណ្ណឹងហើយបើសិនជាវាអត់មានកម្មពីវេរានឹងគ្នាចង់ស្ដាច់អំពើស្អីក៏ធ្វើមិនត្រូវធ្វើវាមិនត្រូវទេច្បាស់ហេតុផលកម្មផលវាមិនសូវខ្វល់ខ្វាយមិនសូវពិបាកចិត្តធ្វើអីដែលគួរធ្វើអាអាតៃអញ្ចឹងហ៎អាហេហេដកឃ្លាធីអេរៀងពាក់មួកបន្តិចឲ្យអាយនេះអាតៃអញ្ចឹងមែនសូមថ្វាយបង្គំលោកពូខ្ញុំសូមអរប្រគុណលោកពូដែលបាននាំផ្លូវដល់អ្នកស្ដាប់ជាច្រើនឲ្យឃើញតម្លៃសាសនាព្រះពុទ្ធព្រមទាំងខ្ញុំផងខ្ញុំបានយល់ធម៌ច្រើនគួរសមតែនឹងព្យាយាមដើរឲ្យស្របនឹងវាព្រមទាំងបានសិក្សាអានពីសៀវភៅធម៌ជាច្រើនដូចជាមលិន្ទបញ្ហាជាដើមបើគ្មានព្រះធម៌ជួយទេខ្ញុំមិនដឹងខូចប៉ុណ្ណាទេតែមិនដល់ថ្នាក់លែងស្ដាប់ម៉ែឪឡើយបាទសាធុនឹងមានធាតុល្អច្រើនអញ្ចឹងខ្ញុំយល់ថាបើអ្នកនិយាយអប់រំផ្លូវជីវិតជាច្រើនក្នុងលោកនិយាយគ្មានលើសខ្ញុំយល់ថាបើអ្នកនិយាយអប់រំផ្លូវជីវិតជាច្រើនក្នុងលោកនិយាយគ្មានលើសព្រះទេមានតែតិចជាងចុងក្រោយសូមសំណូមពរឲ្យលោកពូមានសង្ឃដីកាពីការចម្រើនសតិប្បដ្ឋានដោយសង្ខេបបន្តិចមកនឹងឲ្យចាំមើលសំណួរណាពាក់ព័ន្ធនឹងកន្លែងហ្នឹងចាំនិយាយណាបាននិយាយច្រើនដែរបើសល់ម៉ោងចុងក្រោយអត់មានអ្នកសួរទេស្មាននឹងនិយាយរឿងសតិប្បដ្ឋានហ្នឹងបន្តិចឈ្មោះអ៊ីកសុនមេកណាមានសំណួរគុណម្ចាស់ក្នុងរបររកស៊ីដូចគ្នាមានគេឈ្នានេះនិយាយអាក្រក់ពីយើងរកគ្រូមុនអាគមមកធ្វើកន្លែងយើងឲ្យលក់មិនដាច់បិទមុខយើងមិនឲ្យរកស៊ីបានក្នុងករណីនេះតើកណាគួរតែកុំតបតសងំទ្រាំតាមកម្មឬក៏មានវិធីធ្វើឲ្យល្អយើងត្រូវដឹងថាយើងរស់នៅក្នុងសង្គមអ្នកណារាល់ថ្ងៃហ្នឹងយើងរស់នៅក្នុងសង្គមរបស់ពុទ្ធជននឹងឯងហើយពុទ្ធជនគឺជាមនុស្សដែលជ្រោកជ្រែកដោយកិលេសហ្នឹងអ្នកមានបំណងធ្វើឲ្យយើងឈឺចាប់ក៏ព្រោះតែកិលេសហើយអាតួឈឺចាប់ព្រោះគេធ្វើហ្នឹងយើងអ្នកទទួលរងនៅអំពើពីគេដែលគេធ្វើឲ្យយើងឈឺចាប់ហ្នឹងអាតួឈឺចាប់ហ្នឹងក៏កិលេសគ្រាន់ថាកិលេសអ្នកដែលមានបំណងចង់ធ្វើបាបយើងវាជាលក្ខណៈព្យាបាទណាជាកិលេសដែរហ្នឹងហើយដល់ពេលយើងវាទៅមួម៉ៅក្តៅក្រហាយនឹងគេធ្វើមិនល្អដាក់យើងហ្នឹងអាហ្នឹងកិលេសម្យ៉ាងទៀតជាបដិខៈថ្នាំងថ្នាក់តោមនោះតូចចិត្តចង្អៀតចង្អល់ឃើញទេកិលេសដែរអីសួរថាអ្នកដែលធ្វើដាក់យើងហ្នឹងវាសុកណាស់ឬថាអត់សុកទេអ្នកកើតទុកមុនគេអ្នកធ្វើនឹងឯងប៉ុន្តែគាត់ច្រឡំជាងការគាត់ច្រឡំថាគាត់ឈ្នះបើមនុស្សមានសេចក្តីសុខមនុស្សអត់ធ្វើបាបគេទេយើងមកឲ្យឃើញអាកន្លែងនោះមើលឃើញថាមនុស្សដែលធ្វើបាបគេហ្នឹងមកពីគាត់ខ្វះសេចក្តីសុខហ្នឹងហើយគាត់ខ្លាចយើងសុខជាងគាត់ខ្លាចយើងល្អជាងអញ្ចឹងបានធ្វើនេះធ្វើនោះអញ្ចឹងទៅប៉ុន្តែសួរថាស្អីរុញឲ្យធ្វើហ្នឹងគឺកិលេសក្នុងចិត្តប៉ុន្តែមោហៈអវិជ្ជាហ្នឹងវាឲ្យមនុស្សច្រឡំឲ្យមនុស្សច្រឡំថាអូបានធ្វើបាបគេបានឈ្នានេះគេបានជេរគេនិយាយកំហកដាក់គេគេមិនហ៊ានតវាជាការបង្ហាញពីភាពខ្លាំងរបស់ខ្លួនអត់ទេអាហ្នឹងបង្ហាញពីភាពជាយ៉ាងណារបស់យើងក្នុងខ្លួនឲ្យគេឃើញតាគេអត់ចាំបាច់ទៅមើលដល់អីផងគឺតាមរយៈការនិយាយការធ្វើមកគេដឹងដល់កម្រិតថាអូបុគ្គលនេះមានកម្រិតបណ្ណាកម្រិតចិត្តបុគ្គលនឹងវាអន់ថ្នាក់ណាអីគឺថាមានពេលខ្លះអត់បាច់ទៅស៊ើបថាគាត់ជាមនុស្សល្មិចផងស្ដាប់តែនិយាយដឹងបាត់មកអាមឹងឯងហងងែងឬក៏និយាយបៀតបៀននិយាយសង្កត់សង្កិនគេអីអីហាក់ដូចជាថាកាយវិការទាំងអស់ហ្នឹងពាក្យសម្ដីទាំងអស់ហ្នឹងបានរាយការណ៍ឲ្យយើងដឹងថាគេជាមនុស្សបែបម៉េចហ្មងវា ហើយមនុស្សដែលយើងពិបាកស្មាននៅអត់អត់អត់មានកាយវិការអីអត់និយាយអីយើងអត់ដឹងនឹងយើងបាក់ស្មានវិញតែមនុស្សតែចេញមកឲ្យបៀតបៀនយើងដោយប្រការណាមួយនិយាយប្រឈឺយើងបចោយើងមនុស្សនឹងអត់ឈ្នះទេគាត់ចាញ់កិលេសក្នុងចិត្តបាត់ទៅហើយអញ្ចឹងទល់បញ្ញាបានគិតឃើញកន្លែងហ្នឹងណាបញ្ញាបានគិតឃើញបើមិនចឹងទេយើងជឿថាគេឈ្នះថាអត់ទេគាត់ចាញ់ខ្លួនគាត់សម្បើមណាស់ចាញ់អាកិលេសក្នុងចិត្តហ្នឹងខ្លួនចិត្តខ្លួនគាត់ហ្នឹងមាត់គាត់ហ្នឹងคล้ายជាអាយ៉ងរបស់កិលេសអាបោះធំរបស់គាត់ហ្នឹងគឺកិលេសក្នុងចិត្តណាលោភៈទោសៈមោហៈអាភាពឫស្យាអាភាពអំនួតអាភាពក្អេងក្អាងដែលជាតួកិលេសក្នុងចិត្តហ្នឹងបានប្រើមុខមាត់ដៃជើងពាក្យសម្ដីរបស់គាត់ហ្នឹងទៅធ្វើអំពើអាក្រក់ផ្សេងផ្សេងឃើញទេយើងមើលឲ្យឃើញអញ្ចឹងណាបានយើងឃើញថាអត់មានពីណាឈ្នះទេវាអត់មានអ្នកដែលសម្គាល់ថាខ្លួនឯងឈ្នះគេទៅបៀតបៀនគេហ្នឹងគាត់ចាញ់កិលេសក្នុងចិត្តបាត់ហើយគាត់បានទៅធ្វើដោយមេត្តាគាត់បានធ្វើដោយការអនុគ្រោះទេព្រោះអ្នកខ្លាំងពិតប្រាកដអ្នកដែលមានបារមីធម៌ពិតប្រាកដគឺអ្នកសង្គ្រោះមិនមែនអ្នកបៀតបៀនគេទេឃើញទេអ្នកដែលមានគំនិតបៀតបៀនគេហ្នឹងយើងយកតួអង្គទេវទត្តមកនិយាយឃើញទេតួអង្គខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែបានបញ្ជាក់ពីតួអង្គអាក្រក់ឃើញអត់ហើយដល់តួអង្គសង្គ្រោះតួអង្គដែលខ្លាំងបំផុតនោះគឺតួអង្គសង្គ្រោះគេទេមិនមែនតួអង្គបំផ្លាញទេមែនទេមិនតួអង្គបំផ្លាញទេអញ្ចឹងយើងរស់នៅក្នុងកន្លែងហ្នឹងអញ្ចឹងបានសំណួរសួរថាតើខ្ញុំត្រូវទ្រាំតាមកម្មអីនេះសួរមិញនេះសួរថាអាតណានេះមិនកុំតបតទ្រាំតាមកម្មអាទ្រាំតាមកម្មយើងអត់យល់យើងអត់យល់ពីដំណើររបស់ចិត្តរបស់យើងហ្នឹងអាគណៈទ្រាំតាមកម្មដែលអត់មានបញ្ញាហ្នឹងអាហ្នឹងកិលេសទៀតព្រោះវាទ្រាំដោយភាពឈឺចាប់មានខ្លួនឯងថាជាជនរងគ្រោះ feel អញ្ចឹងមានអារម្មណ៍អញ្ចឹងមានអារម្មណ៍ថាខ្លួនឯងជាជនរងគ្រោះអាគណៈគិតថាខ្លួនឯងជាជនរងគ្រោះហ្នឹងអាហ្នឹងកិលេសមួយទៀតមិនបើវាកិលេសវាមកដុតសេចក្តីសុខយើងអស់ហើយហ្នឹងយើងគ្រាន់មិនតហ្នឹងមិនឈឺក្នុងចិត្តសឹងអីហ្នឹងហើយនឹងត្រូវថាអត់ទេវាគ្រាន់តែមិនខុសក្នុងការជេរបចោគេតឬក៏ទៅវៃគេប៉ុណ្ណឹងចុះអាតួតូចចិត្តហ្នឹងអាតួពិបាកចិត្តទ្រាំអឹសអះក្នុងចិត្តនឹងយល់ថាខ្លួនឯងជាជនរងគ្រោះត្រូវគេធ្វើបាបអីចេះចេះឲ្យដេកកើតទៅស្អីគេអាហ្នឹងកិលេសមួយទៀតកិលេសហ្នឹងវារុកគួនរំខានចិត្តយើងសពគ្រប់អាចង់ទៅបៀតបៀនគេក៏កិលេសអាឈឺចិត្តត្បិតគេមករុកគួនយើងក៏តួកិលេសហ្នឹងហើយអញ្ចឹងហើយបានជាមេគារបស់ព្រះបរមគ្រូដោះជាមួយនឹងអាក្នុងសិនហ្នឹងដោះជាមួយនឹងអាក្នុងហ្នឹងកាលណាដោះជាមួយនឹងអាក្នុងនឹងហើយបានវាមានកម្លាំងដោះជាមួយនឹងអាក្រៅដូចរឿងសាមញ្ញក៏ចឹងដែរគេថាសត្រូវពីមុខមិនគួរឲ្យខ្លាចទេវាខ្លាចអាសត្រូវពីក្រោយខ្នងអាហ្នឹងវានិយាយពីក្រុមជាទាហានឬក៏ជាសហគមន៍មួយណាអាសត្រូវក្រោយខ្នងពិបាកយើងចង់តែដោះស្រាយមួយគេទេតែមិនដែលដោះស្រាយមួយចិត្តខ្លួនឯងទេហើយស្ដាប់ដែរស្ដាប់ព្រះអង្គថាដែរថាមโนពពាំងកមាធម្មាមโนសេដ្ឋាមโนមយារឿងទាំងឡាយធัวទាំងឡាយមានចិត្តជាប្រធានហ្នឹងហើយមានចិត្តជាប្រធានកឹមសវុតថាសំលេងខ្សោយអ្នកផ្សេងសំលេងខ្សោយដែរទេបាទអាឃើញសញ្ញាសលេងឡើងដល់ក្រហមតម្លើងតិចទៅមកជឿជាក់ថាលឺខ្លាំងដោយសារខ្សែសលេងលឺឡើងដល់កន្លែងក្រហមនៅពេលដែលដោះស្រាយបញ្ហាផ្លូវចិត្តបានអឺវាមានកម្លាំងឯងដូចទាហានអញ្ចឹងកាលណាសម្អាតជនក្បត់ក្នុងក្រុមក្នុងពលបានហើយហើយមានគោលដៅតែមួយអាហ្នឹងគឺអឺច្បាំងមិនងាយចាញ់ទេដែលស្ដាប់រឿងដេជោយតទេតួឯកដេជោយតហ្នឹងគាត់លេងដូចតំណងប៉ុន្តែឮថាគាត់ស្លាប់ពីក្មេង កាលនឹងអឺល្អំព្រំម៉ាញឯងក៏ដើរតួដែរតួស្ដេចសម្រែផងហើយតួប្អូននាងស្អីនោះផងហ្នឹងតួអ្នកមានណាកូនអ្នកមានកូនសិទ្ធិអីចឹងល្អំព្រំម៉ាញក៏ដើរតួនៅក្នុងពលទាហានហ្នឹងពលទាហានរបស់តេជោយតតិចជាងខ្មាំងនឹងចូលវត្តច្រៀងបាត់ឡើងមកចាំច្រៀងតាមកើតមកមួយជាតិធាតមួយចានមុនពេលខ្សែប្រានត្រូវតែស្មោះស្ម័គ្របំរើនគរមិនឲ្យជាតិធ្លាក់ផ្ដល់មកលុបត្រជាក់ដល់ប្រជាជនអីហ្នឹងហើយកន្លែងគិតថាទាហានរបស់សត្រូវហ្នឹងច្រើនហើយកងទ័ពរបស់តេជោយតតិចជាងគេប៉ុន្តែជីងភ្លេងមកកងតបមើងម៉ាត់មិនស្លុតស្មារតីគោរពវិន័យមានសន្តាប់ធ្នាប់អីណារឿងហ្នឹងកាលមកស្ដាប់ញយឡើងចាំឲ្យដើរតួលេងទាំងក្មេងៗហើយដើម្បីសម្អាតខាងក្នុងហ្នឹងគឺឲ្យពលទាហានទាំងអស់ហ្នឹងអូសឫស្សីបច្រាស់ចុងជាមើលពីណាប្រឆាំងនឹងដល់ពេលអញ្ចឹងតួមួយកូនដូចកូនមន្ត្រីមានមានមានបងស្រីជាអ្នកមនាងនៅវាំងផងអញ្ចឹងមានខ្នងអញ្ចឹងទៅតួឈ្មោះស្អីទេអ៊ំប្រម៉ែងក៏ដើរតួតាំងពីណាពីណីមកអាណាដែលអូសឫស្សីបច្រាស់ចុងនេះហ្នឹងហើយក៏អត់អូសទៅអាហ្នឹងជាបញ្ហាក៏តេជោយតហ្នឹងឲ្យគេចាប់ទៅស្លាប់ទៅដល់សម្អាតចង់និយាយថាសម្អាតអាអ្នកដែលរឹងទទឹងក្នុងក្រុមបញ្ហាបកកស្អីក្នុងក្រុមនឹងបានកងតបតិចក៏ពិតមែនប៉ុន្តែកងតបមើងម៉ាត់មិនស្លុតស្មារតីហ្នឹងណាគោរពវិន័យមានសន្តាប់ធ្នាប់កាលណាខាងក្នុងហ្នឹងវាមានសន្តាប់ធ្នាប់ល្អតិចក៏មិនងាយវាយបំបែកដែរយើងមើលដូចអ៊ុយក្រែនយូក្រែនហើយនិងរុស្ស៊ីគិតថាវាយតែ2ថ្ងៃដែរតបរុស្ស៊ីអាងអំណាចទេអាងអំណាចអាងខ្លាំងទេតែទឹកចិត្តច្បាំងគ្មានទេឃើញទេអាងអំណាចអាងខ្លាំងដែរសំឡេងខ្សោយអូអានេះដូចកើបន្តិចប្រហែលជាខ្សោយមែនដែរឥឡូវម្ដងទៀតអាទៅដតចូលមកកលៈទៀតនេះដូចចង់របូតអ្នកខ្លះថាមិនខ្សោយទេកងសុនថាមិនខ្សោយទេហ្នឹងហើយដល់អាខាងក្នុងហ្នឹងវាមានទឹកចិត្តហើយអាត្មាមិនគ្រប់គ្រងរឿងច្បាំងគ្នាទេបើណាយើងលើកពីសង្គមជាក់ស្ដែងយកមកនិយាយខ្លះថារឿងវាចូលយត់ចុះមើលមិនឃើញប៉ុន្តែយូក្រែនរាល់ថ្ងៃហ្នឹងយើងមើលត្រូវបានរុស្ស៊ីមើលស្រាលថាវ័យតាប្រហែល40ប្រហែលម៉ោងយកឲ្យបានឥឡូវវាទៅជិត1ឆ្នាំហើយណោះហ្នឹងហើយអញ្ចឹងកងទ័ពរបស់យូក្រែនវាមានគេមានទឹកចិត្តតស៊ូដើម្បីជាតិគេសូម្បីតែស្រីក៏ចូលធ្វើទាហាននៅរហូតដល់ដាក់ផ្កាឈូករត់អីក្នុងកប៉ៅអីយើងស្លាប់តាណាផ្កាឈូករត់ដោះកន្លែងនោះអីអីចឹងហើយដល់ខាងរុស្ស៊ីអាងតែអាវុធទំនើបអាងតែគ្នាច្រើនណាទឹកចិត្តមានណាគ្នាមិនដឹងហ្មងច្បាំងដំបងថាខណៈបេសកកម្មពិសេសអីចឹងអត់ទាំងដឹងថាទៅវៃគ្នាអីចឹងផងហ្នឹងតែនេះដឹងថាគេឆ្លៀនពៀនដល់ចឹងអាទឹកចិត្តសាមគ្គីគ្នានោះវាមានឃើញទេចឹងទូចក៏ពិតមែនប៉ុន្តែដល់តែមានទឹកចិត្តចឹងទៅអាធំងាយធ្វើទេវិលមកវិញរឿងក្នុងខ្លួនយើងដូចគ្នាដែរក្នុងខ្លួនយើងម្នាក់ម្នាក់អឺដូចជាអ្នកប្រាជ្ញយើងពីដើមដូចអាចារ្យចាប់ពិនតែមិនដឹងទេសេរឿងនគរកាយសភៅហ្នឹងល្អនៅបណ្ណាគេត្រៃរតឯងមានលក់ប្រៀបធៀបពីនគរមួយហ្នឹងមានប្រវែងមួយព្យាមគឺយើងធ្វើដៃអញ្ចឹងដៃយើងអញ្ចឹងកម្ពស់យើងពីក្បាលដល់ចុងជើងគឺមួយព្យាមប៉ុណ្ណាលើសខ្វះតិចតួចពីចុងដៃមកចុងដៃមកខាងបដោយមួយព្យាមគឺវាស់ពីក្បាលទៅដល់ជើងហ្នឹងបដោយមួយព្យាមទទឹងមហាត់ទទឹងមហាត់ហើយកម្រាស់ពីមុខទៅក្រោយមកចាអាមមនុស្សថត់វាលើសពីមកចាអាមតិចតួច នគរកាយហ្នឹងមានទំហំប៉ុណ្ណឹងបដោយមកព្យាមទៅតឹងមហាត់កម្រាស់មកចំអាមហ្នឹងឯងលោកមិនដឹងអានទៅមិនដឹងហើយមានទ្វា9នគរហ្នឹងហ្នឹងហើយគឺខាងលើនេះ7បាត់តិច2រន្ធច្រមុះ2 4ភ្នែក2 6មាត់1 7ណា7ហើយនឹងខាងក្រោមហ្នឹងបាសាវៈឧចារៈទ្វាហ្នឹង2ទៀតមកគ្រប់ទ្វា9ទ្វារបស់នគរហ្នឹងណាហើយក្នុងនគរហ្នឹងមានព្រះរាជាមួយអង្គសោយរាជហៅថាព្រះបាទចិត្តរាជហ្នឹងហើយព្រះបាទចិត្តរាជចិត្តរាជគឺចិត្តហ្នឹងណាចិត្តយើងហ្នឹងហើយមានមន្ត្រីច្រើនដល់ទៅ52មន្ត្រីហ្នឹងចេតសិក52នោះឯងហ្នឹងសុទ្ធតែមន្ត្រីមន្ត្រីរបស់ព្រះរាជាហ្នឹងហើយមានបកមន្ត្រីល្អហើយនឹងមានបកមន្ត្រីទុច្ចរិតហើយមានមន្ត្រីមិនចូលបកសម្ព័ន្ធឬក៏ហៅថាកបៃស៊ីក្នុងអូហ្នឹងហើយដែលក្នុងមេរៀនអភិធម្មហ្នឹងអាត្មាបរិញ្ញាអាត្មាតែងតែលើកកន្លែងហ្នឹងតួចិត្តហ្នឹងដូចជាស្ដេចហើយអកុសលចេតសិក14ហ្នឹងគឺមន្ត្រីអាក្រក់ហ្នឹងមានបងធំ3នាក់ក្នុងហ្នឹងគឺលោភៈទោសៈមោហៈហើយក្រៅពីហ្នឹងកូនចៅវាផ្នែកអាក្រក់ហ្នឹងហើយផ្នែកល្អផ្នែកមន្ត្រីល្អហ្នឹងមានដល់ទៅ25ឯណោះមន្ត្រីហ្នឹងច្រើនប៉ុន្តែថាមន្ត្រីល្អហ្នឹងក៏មានអលោភៈអទោសៈអមោហៈហ្នឹងជាធំដែរជាហេតុដែរមេគេដែរហើយ13ទៀតហ្នឹងគឺថាចាំមើលខាងណាខ្លាំងទៅខាងហ្នឹងឯងគឺអញ្ញសមានាចេតសិក13ហ្នឹង13បូក14បូក25ត្រូវជា52ហ្នឹងក្នុងហ្នឹងលោកចង់បញ្យល់ថាពេលណាដែលមន្ត្រីអាក្រក់ហ្នឹងចូលទៅគៀកស្ដេចចូលទៅញុះញង់ស្ដេចទៅស្ដេចហ្នឹងក៏កាត់ក្តីអត់ល្អខុសទៅជាត្រូវត្រូវទៅជាខុសរងទុកដល់ប្រជារាស្ត្រប៉ុន្តែបើស្ដេចនឹងខ្សែគប់ជាមួយមន្ត្រីល្អល្អទៅមន្ត្រីល្អល្អហ្នឹងក៏ចេះតែលើកគំនិតល្អល្អឲ្យស្ដេចហ្នឹងសម្រេចការងារបានល្អអញ្ចឹងបើយើងគិតពីនគរវាត្រូវតែដោះស្រាយរឿងខាងក្នុងហ្នឹងហ្មងអញ្ចឹងជាមួយរឿងស្អីទៅខាងក្រៅក៏ដោយកាលណាដោះស្រាយរឿងខាងក្នុងបានហើយវាខ្លាំងវាខ្លាំងដូចនគរមួយដោះស្រាយរៀបចំរចនាសម្ព័ន្ធនគរមិនឲ្យមានអំពើពុករលួយខ្លាំងអីអញ្ចឹងទៅអញ្ចឹងវាខ្លាំងណាដូចប្រវត្តិសិង្ហបុរីដែលគេបំបត្តិអំពើពុករលួយអញ្ចឹងគឺអត់ទៅច្បាំងជាមួយនរណាឯណាគឺត្រូវតែរៀបខាងក្នុងហ្នឹងតែមករៀបខាងក្នុងឲ្យត្រូវមន្ត្រីអីធំធំហ្នឹងគឺតឡើងប្រាក់ខែកប់ពពកប៉ុន្តែពុករលួយតែមួយរៀលក៏មិនបានដែរសិង្ហបុរីដំបងពេលគេធ្វើដំបងគឺដើម្បីឲ្យប្រទេសគេខ្លាំងទីមួយគឺត្រូវរៀបចំមន្ត្រីមកនឹងមន្ត្រីតឡើងប្រាក់ខែឲ្យខ្លាំងប៉ុន្តែពុករលួយតែមួយរៀលក៏មិនបានដែរអញ្ចឹងទន្ទឹមនឹងប្រាក់ខែច្រើនគឺភាពរលួយគឺដាច់ខាតដាច់ខាតជាមួយនឹងភាពរលួយអញ្ចឹងខ្លាំងទេខ្លាំងហ្នឹងប្រាក់ខែរាប់ម៉ឺននោះប៉ុន្តែមិនបានវាខ្លាំងទេការងារក៏ត្រូវធ្វើខ្លាំងដែរសំបីតា birthday ថ្ងៃកំណើតគឺអនុញ្ញាតឲ្យជូនបានត្រឹមផ្កាមន្ត្រីធំធំនោះផ្កាគឺផ្កាអត់មានទ្រព្យសម្បត្តិអីអត់អានឹងអត់អាលួយអីទៅយកអីពីគេផងប៉ុន្តែគេអត់ឲ្យទទួលទេកាលណាទទួលយកអារបស់អំណោយអីច្រើនវាធ្វើឲ្យមនុស្សមានអាការយោគយល់ច្រើនអញ្ចឹងការកាន់ច្បាប់ធូរលងទីហោថាឥឡូវគេឲ្យអំណោយនេះអំណោយអត់មានជាការពុករលួយជាអំណោយទេប៉ុន្តែតែការទទួលអំណោយពីគេច្រើនមនុស្សត្រូវមានការយោគយល់ណាអញ្ចឹងបើស្ដីអីគឺឲ្យទទួលតែបាច់ផ្កាធម្មតាហ្នឹងសមសម្បត្តិលុយកាក់ឬក៏ទិញជារបស់របរអីអត់អត់ឲ្យទទួលមន្ត្រីប្រាប់ប្រជារាស្ត្រធម្មតាអត់អីទេប៉ុន្តែមន្ត្រីធំធំគឺត្រូវមានលក្ខខណ្ឌហ្នឹងមកឲ្យប្រាក់ខែគឺច្រើនណា បាទលួយតែបន្តិចក៏មិនបានដែរហ្នឹងអាហ្នឹងវាត្រូវការរៀបចំពីក្នុងហ្នឹងហ្មងដើម្បីឲ្យខ្លាំងមានតែរៀបចំអញ្ចឹងទេហ្នឹងក្នុងចិត្តយើងដូចគ្នាចឹងដែរដើម្បីអឺអនុវត្តការរស់នៅជាមួយនឹងបរិស្ថានជុំវិញខ្លួនយើងក៏ដូចគ្នាចឹងដែរត្រូវ strong ពីក្នុងនេះហ្នឹងហើយហើយកាលណាចិត្តនឹងមានពន្លឺមានបញ្ញាហើយអញ្ចឹងអាត្មាមិនចង់ឆ្លើយថាតើគួរតឬមិនគួរតអាហ្នឹងនៅពេលដែលចិត្តវាមានបញ្ញាវាឃើញថាគណៈហ្នឹងគួរតឬមិនគួរដូចវាយអញ្ចឹងដូចយើងវាយគ្នាអញ្ចឹងអា flexibility អាហ្នឹងមិនបាច់ដល់បញ្ញាថ្នាក់សតិប្បដ្ឋានស្អីផងណាជាការពិតដែរនៅពេលដែលគេវាយមកត្រូវតែរងប៉ុន្តែមានពេលខ្លះអត់ត្រូវរងខ្លាំងពេកទេកិច្ចចាកិច្ចនឹងចាញ់មែនថាអត់ទេមិនមែនកិច្ចនឹងចាញ់ណាកិច្ចកុំឲ្យគេវាយត្រូវប៉ុន្តែកិច្ចរួចមកកម្លាំងគេវាយទៅអស់កម្លាំងមិនថឹកដូចគេតត់វឹបមកតត់វឹបមកថ្មវាធ្លាប់លេងដែរពីក្មេងលេងទាត់គ្នាអីចឹងអ្នកក្បាច់គុណគេចេះប្រាប់ខ្លះខ្លះចឹងទៅមានពេលខ្លះគេប្រើវិធីកិច្ចព្រោះអីព្រោះនៅពេលដែលទាត់ផ្កាប់ចានអីមកជើងផឹងនៅពេលយើងកិច្ចផុតនៅនឹងអស់កម្លាំងអ្នកទាត់នឹងអស់កម្លាំងមកផឹងប៉ុន្តែបើយើងរងគ្រាន់ត្រូវដៃយើងក៏ពិតពេកតែគេអត់សូវអស់កម្លាំងទេព្រោះមានប្រដាប់ទប់ដូចយើងទាត់បាវអញ្ចឹងណាយើងហាត់ទាត់បាវយើងហាត់ដាល់សាប់អញ្ចឹងណាវាមានប្រដាប់ទប់អញ្ចឹងអត់សូវអស់កម្លាំងទេតែអាទាត់មកផឹងគេកិច្ចផុតនោះអស់កម្លាំងដែរប៉ុន្តែសួរថាអាកិច្ចឲ្យផុតហ្នឹងជាការចោះចាញ់ឬថាអត់ទេភាពខ្លាំងមួយទៀតអានោះមិនឲ្យគេទាត់ត្រូវវាមិនមែនថាឲ្យតែទាត់មកត្រូវតែរងអត់ទេមើលស្ថានភាពបើគេកម្លាំងធ្ងន់ត្រូវកិច្ចខ្លះធ្ងន់ដៃគេធ្ងន់ណាធ្ងន់ជើងគេធ្ងន់ណាប៉ុន្តែរកបាយសោកមានពេលខ្លះនៅពេលដែលគេវាយមកស្របមនុស្សវាលបើកអាខុំអ្នកខ្លះគេវាយតាមអាទាត់មកឃើញអ្នកបដាខ្លះឃើញហ៎ដល់ពេលលើកជើងទាត់ដើម្បីឲ្យមានកម្លាំងទាត់ដៃត្រូវធ្លាក់មួយអ្នកបដាខ្លះឲ្យតែ opponent គេទាត់មកសោកផាច់ទាត់មកសោកផាច់អញ្ចឹងនៅពេលប្រឹងទាត់អស់កម្លាំងរងហើយមនុស្សអញ្ចឹងមនុស្សជាមួយយើងដូចគ្នាអញ្ចឹងដែរនៅពេលដែលឆេវឆាវដាក់យើងគឺមានចន្លោះប្រហោងហើយតែបើយើងច្រឡោតអានឹងវាដូចតែគ្នាវារបួសដូចគ្នាអានេះស្មើគ្រាន់តែប្រៀបជាមួយនឹងកីឡាខ្លះអីចឹងទៅប៉ុន្តែសភាពពិតនៅក្នុងជីវិតហ្នឹងដូចគ្នាមនុស្សមុននឹងគេមកចោតយើងរឿងអីគេមកធ្វើអីដាក់យើងគេដេកគិតយូរហើយហើយបើយើងទៅតាមការច្រឡោតងាយនឹងចូលអន្ទាក់គេងាយតន់ដឹងអីមិនតន់ដឹងរឿងមកពីណាផងស្រាប់តែត្រឡប់តោតតងទៅចូលអន្ទាក់គេហ្នឹងហ្មងព្រោះយើងច្រឡោតភ្លាមមានន័យថាយើងអត់បានត្រៀមយើងអត់បានត្រៀមអីទាំងអស់ពេលដែលយើងច្រឡោតភ្លាមហ្នឹងណារឿងអីដែលវាកើតឡើងច្រឡោតតោតតងទៅហ្នឹងយើងអត់បានត្រៀមអីទាំងអស់ហើយគេមុននឹងចោតអីយើងមួយនឹងគេគិតនឹងគេតាមដានយើងតាំងពីនេះពីណាមកទេហ្នឹងហើយអញ្ចឹងរឿងអ្នកដែលគួរយកឈ្នះមុនគេគឺចិត្តខ្លួនឯងកុំឲ្យគេជ្រុលហ្នឹងហើយមើលវាឲ្យស្រួលសិនរៀបចំសិនអញ្ចឹងណាហ្នឹងហើយអញ្ចឹងអាត្មាថាតើគួរតឬមិនគួរតអត់ទេវាអាស្រ័យលើភាពជាក់ស្ដែងត្រូវបង្រៀនចិត្តឲ្យឆ្លាតអានេះជាគំនិតរបស់អាត្មាអាត្មាឲ្យយោបល់អញ្ចឹងឲ្យទ្រាំក៏មិនឲ្យឲ្យតក៏មិនឲ្យដែរពីព្រោះអ្នកដែលយល់បញ្ហានឹងច្បាស់គ្មាននរណាជាងអ្នកសួរនឹងទេថាតើស្ថានភាពនឹងវាយ៉ាងម៉េចវាកើតឡើងយ៉ាងម៉េចហើយវាអាចប៉ះពាល់ដល់យើងយ៉ាងម៉េចហើយម្យ៉ាងទៀតអឺបើយើងយល់ច្បាស់អំពីកម្មផលវាគ្មានចាំបាច់ទ្រាំទេទ្រាំតាមកម្មហ្នឹងគឺអត់យល់កម្មផលនឹងឯងកុំមកថាអូខ្ញុំទ្រាំតាមកម្មឯងយល់កម្មផលអត់ទេយល់កម្មផលមនុស្សយល់កម្មផលមនុស្សអត់ទ្រាំទេហ្នឹងមនុស្សទទួលយកការពិតមនុស្សព្រមរស់ទាំងញញឹមមនុស្សដើរទៅទាំងភាពសុខដុមរមនាអាហ្នឹងហៅថាមនុស្សយល់កម្មផលប៉ុន្តែពាក្យថាទ្រាំខ្ញុំទ្រាំតាមកម្មអីយល់កម្មផលតែអត់ទេគ្មានទៅយល់កម្មផលអីទេអាហ្នឹងអត់យល់ទេចឹងណាចឹងចម្លើយថាគួរតឬមិនគួរតអឺអាត្មាមិនអាចឲ្យ ចម្លើយបានទេអាហ្នឹងវាលើស្ថានភាពជាក់ស្ដែងដូចវ័យគ្នាដែលអាត្មាលើកបដាល់មិញអញ្ចឹងវាមិនមែនឲ្យតែគេវ័យមកដាក់វិញវ័យមកដាក់វិញមិនមែនទេមានពេលខ្លះកិច្ចដកថយខ្លះអីខ្លះដោយវិធីឆ្លើយតបហ្នឹងព្រះអង្គសម្ដែងមាន4យ៉ាងចុងក្រោយមិនតគឺជាចម្លើយមួយដែរអាត្មាបើនិយាយពីបើគេញាស់មកអាត្មាចេះតបែបពេលគេសឹងអីគ្មានទេតាមប្រយោលតាម Facebook តាមអីគេធ្វើជាថាអាត្មាអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះវាថាច្រើនអីចឹងមកអាត្មាចេះតែតមិនដឹងមានពេលណាដេកហើយមានពេលខ្លះបើគេគិតថាយើងអញ្ចឹងក៏អញ្ចឹងទៅធ្វើម៉េចបើគេឃើញអញ្ចឹងភ្នែកគេមើលឃើញត្រឹមប៉ុណ្្នឹងយើងទៅបង្ហាញអីទោះបីយើងមិនបានធ្វើរឿងហ្នឹងក៏ពិតមែនប៉ុន្តែធ្វើម៉េចបើភ្នែកគេមើលឃើញអញ្ចឹងឲ្យវាអញ្ចឹងទៅគេមិនចង់រកការពិតផងហ្នឹងហើយដល់យើងទៅតវ៉ាគេថាយើងលេះដោះសារអីណាទៀតលើអាហ្នឹងអញ្ចឹងមានពេលខ្លះមានបដ ாய் បើគេឃើញអញ្ចឹងអញ្ចឹងទៅទេបើឯងមើលឃើញធំប៉ុណ្ណឹងវាអញ្ចឹងទៅឃើញទេរឿងទូទៅណាគេថាយើងចេះយើងចោះយើងចេះយើងចោះបើឃើញអញ្ចឹងធ្វើម៉េចបើភ្នែកគ្នាវាអញ្ចឹងដោយរបស់មួយអញ្ចឹងអ្នកខ្លះឃើញច្បាស់អ្នកខ្លះមើលអត់ច្បាស់ព្រោះតែមញោខ្លួនឯងមិនមែនមកពីរបស់ណាដូចអាត្មាពាក់វ៉ែនតាមិនមែនមកពីរបស់ហ្នឹងមិនច្បាស់ដាក់អាត្មាហ្នឹងមកពីភ្នែកថាវាអត់ច្បាស់ជាមួយរបស់ហ្នឹងណាចឹងសំខាន់គឺយល់ពីចិត្តខ្លួនឯងហ្នឹងហើយអាចអ្នកដតីធ្វើអីចំពោះយើងយើងឆាប់ដឹងហើយប៉ុន្តែសំខាន់ណាចិត្តយើងវាបោកប្រាស់យើងឲ្យយើងដេកមិនលក់នេះអាហ្នឹងគឺថាយ៉ាងមែនតើអាត្មាត្រូវចិត្តបោកដែរបាត់ YouTube ហ្នឹងសឹងលេតដែរឃើញទេវាមិនរឿង YouTube បាត់ទេមកវាចិត្តយើងស្ដាយនិយាយត្រង់ស្ដាយដែរប៉ុន្តែឥឡូវវាអត់អីទេបង្កើតថ្មីទៅមកពី YouTube បាត់ថាអត់ទេចិត្តនេះតែកាលណាវាព្រមឲ្យបាត់តាមតាណាត្រូវពឹងគេពឹងឯងត្រូវដោះស្រាយដោះស្រាយដោះស្រាយមិនបានតាមតាណាព្រោះយើងលោតមិនក៏វាបំផុតពីរឿងកើតពីបច្ច័យដែរវាតែប៉ុណ្ណាវាប៉ុណ្្នឹងហើយឃើញទេធោះជួយយើងអញ្ចឹងពាក្យថាដោះស្រាយបានមិនមែនថាទល់ទៅ YouTube ហ្នឹងមកវិញទេមិនមែនទេដោះស្រាយបានដោះស្រាយថងថាបើវាបាត់តាមរព្រះអង្គប្រាប់ដែរណាបើវាបាត់តាមរបើរមិនឃើញតាមតណើចេះតែប៉ុណ្ណាបាត់តាមររមិនឃើញតាមតណើចាប់ធ្វើប៉ុណ្្នឹងហើយមានត្រូវមកកន្ទុកន្ទិញស្អីទេមានទេកន្ទុកន្ទិញក៏វាមកវិញទៅវាត្រូវបាត់ហើយមានតែត្រូវធ្វើរឿងថ្មីទេបើយើងអាឡ័យកន្ទុកន្ទិញមួយវាយើងខកខានធ្វើកិច្ចការងារមានប្រយោជន៍ផ្សេងទៀតវ៉ែនវ៉េនឬក៏វ៉ែន V A N ថ្វាយគុំរួចហើយមិត្តភ័ក្តិខ្ញុំករណាក៏ដូចយុវជនទូទៅដែរនៅពេលជួបនិយាយគ្នាលេងទើបដឹងថាពួកគាត់ក៏គិតដូចខ្ញុំករណាដែរថាទៅវត្តធ្វើបុណ្យសម្រាប់ជាតិខាងមុខហើយយកចង្ហាន់ប្រគេនព្រះសង្ឃដើម្បីបញ្ជូនទៅឲ្យសាច់ញាតិដែលស្លាប់ដុតធូបសំពះបន់ស្រន់ប្រាថ្នាអ្វីមួយនោះនឹងឲ្យបានដោយបំណងណាមួយជាប្រពៃណីផងតែខ្ញុំករណាបន្ទាប់ពីបានស្ដាប់ចាស់គ្រូពន្យល់4 5ខែកន្លងមកទើបដឹងថាផ្ទុយស្រឡះការពិតមេគាព្រះពុទ្ធល្អណាស់បង្រៀនមនុស្សឲ្យមានសិលសមាធិបញ្ញាកំណត់ដឹងទុក្ខចេះដោះស្រាយទុក្ខដែលកើតក្នុងជីវិតបច្ចុប្បន្ននេះខ្ញុំករណាចង់ប្រាប់ពួកគាត់ដែរតែមិនដឹងនិយាយយ៉ាងណាឲ្យគាត់យល់សូមចាស់គ្រូជួយពន្យល់បន្ថែមផងបាទបើមែនទែនទៅអាត្មាពន្យល់តែរហូតហើយហ្នឹងហើយប៉ុន្តែអាចថាលើកនេះអាចមិត្តភ័ក្តិរបស់អ៊ុចវ៉ែនបានឮនៅសំណេរដែលអាត្មាអាននេះក៏អាចជាការលើកលើកដំបូងដើម្បីគិតថាគួរតែស្វែងរកអ្វីដែលថ្មីអញ្ចឹងសម្រាប់ជីវិតហើយម្យ៉ាងទៀតក៏វាអាស្រ័យទៅលើឧបនិស្ស័យអញ្ចឹងណាឧបនិស្ស័យនៃការសន្សំមកសិលសមាធិបញ្ញាហ្នឹងក៏ត្រូវសន្សំដោយអំណាចបច្ច័យដែលមានមកដូចជាអ៊ុចវ៉ែនបាន លើកឡើងពេលនេះអញ្ចឹងមុន4 5ខែមុនគឺមិនតាន់ដឹងទេឃើញទេអត់តាន់ដឹងទេពេលវេលាដល់ព្រមក៏អាចស្ដាប់ឮហើយចេះគិតពិចារណាហ្នឹងដោយសារអីដោយសារធាតុទាំងហ្នឹងវាមានជាប្រចាំនៅក្នុងម្ចាស់សំណេរហ្នឹងធាតុសមាទិដ្ឋិហ្នឹងវាមានដូចជាពូជដែលមានស្រាប់នៅក្នុងដីអញ្ចឹងត្រូវតែទឹកបន្តិចមកដោះមកហ្នឹងហើយដីហ្នឹងវាអត់ដោះទេពីមុនមកហួតហែងអញ្ចឹងប៉ុន្តែពូជហ្នឹងមិនស្អុយទេពូជនៅល្អនៅក្នុងដីហ្នឹងគ្រាន់តែភ្លៀងធ្លាក់មកអូខែកញ្ញាតតុលាខែ10ហ្នឹងខែនេះខែកញ្ញាច្រឡំជាស្រ័យផ្ដើមមិញអាត្មាថាខែតុលាសីហាកញ្ញានិងខែកញ្ញាអឺយើងមានមโนសញ្ចេតនាល្អចង់ប្រយែប្រយលក៏ជារឿងល្អប៉ុន្តែมันអាចបង្ខំបានព្រោះវាជាការចូលដល់ដោយការយល់មិនមែនជាការបង្ខំទេបើជាជំនឿគេអាចបំភ័យបានគេអាចពន្យុះបានអាហ្នឹងឲ្យជឿអីមួយតែរឿងយល់អត់មានពីណាវៃបខំឲ្យយល់បានទេគឺទាល់តែមានការពន្យល់ហើយក៏ទាល់តែសម័យខ្លួនហ្នឹងចង់យល់ដឹងដោយខ្លួនឯងដែរអញ្ចឹងណាហ្នឹងហើយរឿងបើយើងជឿឲ្យចង់ឲ្យជឿនេះចង់ឲ្យជឿនោះគេអាចប្រឡាចណាគេឲ្យជឿអីគឺគេត្រូវប្រឡាចយើងហ្នឹងជាពិសេសជឿរកទីពឹងជឿជាសារណៈជឿថាអាចជួយយ៉ាងនេះយ៉ាងនោះហ្នឹងគ្រប់តវត្ថុស័ក្តិសិទ្ធិដែលមនុស្សជឿថាអាចជួយបានហ្នឹងគឺវាកើតពីការភ័យខ្លាចអញ្ចឹងដើម្បីឲ្យគេចង់ឲ្យយើងជឿលើអ្វីមួយគឺគេត្រូវកំឡាយើងគេត្រូវប្រឡាចយើងហើយនៅពេលដែលចិត្តភ័យខ្លាចជាចិត្តអត់មានបញ្ញាទេជាចិត្តអត់មានភាពភ្លឺស្វាងទេអញ្ចឹងក៏បើទោះជាមិនជឿសុបក៏សង្ស័យក្រែងចេះក្រែងចុះក៏ធ្វើតាមគេអញ្ចឹងទៅនឹងអញ្ចឹងហើយមេគារបស់ព្រះបរមគ្រូមានតែអ្នកបានស្ដាប់បានពិចារណាទេទើបដឹងថាវាខុសស្រឡះពីអ្វីដែលយើងធ្វើសពថ្ងៃហ្នឹងហ្នឹងហើយអាត្មាគ្រាន់តែជាអានដូចជាអានសាររបស់អ្នកសួរទៅចុះហើយរឿងដែលល្អហ្នឹងមានតែព្យាយាមស្ដាប់មានឱកាសយ៉ាងណាឲ្យគាត់បានស្ដាប់សាវេតវឿនណាសាវេតវឿនថ្វាយបង្គំរួចមកព្រះអង្គមានអារម្មណ៍ដូចទូលព្រះបង្គំទេដូចខ្ញុំកណាទេទូលបង្គំប្រើមួយស្ដេចមួយអីបាទថាសំបីតែសាសនាក៏ប្រជាជនជជែកមិនត្រូវគ្នាផងធ្វើម៉េចទៅរកសន្តិភាពផ្លូវកាយផ្លូវចិត្តថាត្រូវហើយបាទមកពីមនុស្សមានចិត្តនឹងឯងដល់មនុស្សមានចិត្តមានការគិតមានការយល់ឃើញហើយមានការគិតការយល់ឃើញផ្សេងគ្នាហ្នឹងហើយមានតែបញ្ញាដែលឃើញច្បាស់សច្ចធម៌ទេដែលវាលែងខុសគ្នាអញ្ចឹងណាឲ្យតែនិយាយរឿងជឿគឺមិនដូចគ្នាទេគ្រីស្ទៀនជឿយេស៊ូទៅមហាម៉ាត់ជឿមូស្លីមនោះជឿមហាម៉ាត់ទៅអាហិណ្ឌូនោះក៏ជឿប្រព្រំទៅពុទ្ធសាសនាយើងហ្នឹងក៏ជឿព្រះពុទ្ធទៅអញ្ចឹងឲ្យតែនិយាយរឿងជឿគឺត្រូវតែលើកសាស្តារបស់ខ្លួនឯងជាបុគ្គលឯកដើម្បីយកមកជឿយកមកគោរពព្រោះដោយសង្ឃឹមថាមេសាស្តាធំធំហ្នឹងអាចជួយបានអាចជួយជាទីពឹងទីបំណាក់បានអញ្ចឹងឲ្យតែលើករឿងជឿវាអត់ត្រូវគ្នាទេត្រូវគ្នាតែមនុស្សធាតុត្រូវគ្នានោះហ្នឹងហើយទីហៅថាគេទៅមកក្រុមណាដែលគេជឿរឿងដូចគ្នាក៏ដូចគ្នាអញ្ចឹងទៅសំបីតែនៅក្នុងពុទ្ធសាសនាយើងក៏អញ្ចឹងដែរមិនបាច់និយាយសាសនាដទៃទេឃើញទេឲ្យតែនិយាយរឿងជឿគឺអត់ត្រូវគ្នាបណ្ដោយសំបីតែរឿងថ្វាយបង្គំព្រះពុទ្ធហ្នឹង យើងឲ្យតម្លៃពុទ្ធខុសខុសគ្នាពុទ្ធវត្តនេះប្រកែពុទ្ធវត្តនោះអត់ប្រកែឃើញទេអាហ្នឹងដឹងដោយបញ្ញាទេអាហ្នឹងជឿគ្រាន់តែជឿហើយភ័យហើយចង់ទៅរកព្រះហ្នឹងជួយដោះទុកដោះលំបាកឲ្យអញ្ចឹងទៅណាឲ្យតែរឿងជឿអត់ដូចគ្នាទេមិនបាច់និយាយរឿងសាសនាដទៃទេនិយាយតែក្នុងពុទ្ធសាសនាយើងហ្នឹងមិនដូចគ្នាទេព្រោះជឿវាកើតពីអារម្មណ៍ខាងក្រៅតាស្វែងរកអារម្មណ៍ខាងក្រៅរឿងខាងក្រៅវាពាក់ព័ន្ធនឹងទិដ្ឋិខាងក្នុងហើយវាពាក់ព័ន្ធនឹងលឺឃើញពីខាងក្រៅមកថ្វាយអង្គមអ្នកតាហ្នឹងអញ្ចឹងដែរអត់ស្មើគ្នាទេអ្នកខ្លះទៅជឿអ្នកតាដបងញូងទៅអ្នកខ្លះទៅជឿអ្នកតាឃ្លាំងមឿងទៅអ្នកខ្លះទៅពឹងយាយម៉ៅទៅអ្នកខ្លះទៅពឹងអ្នកតាក្រហមកទៅឃើញទេឲ្យតែភ័យរត់ទៅរដោយការជឿថាខ្លាំងប៉ាកែអីហ្នឹងគឺมันអាចដូចគ្នាបានទេมันអាចតែមកព្រោះជំនឿវាកើតពីទិដ្ឋិហើយជំនឿផ្ដេសផ្ដាស់ហ្នឹងវាកើតពីទិដ្ឋិហើយទិដ្ឋិហ្នឹងស្អីគេវាមិច្ឆាទិដ្ឋិហើយបើមិច្ឆាទិដ្ឋិហ្នឹងឲ្យវាត្រូវល្មិចមិច្ឆាហ្នឹងប្រែតែខុសទិដ្ឋិហ្នឹងប្រែតែការយល់ឃើញហ្នឹងការជឿខុសឬក៏យល់ឃើញខុសអញ្ចឹងឲ្យត្រូវមិនកើតទេវាខុសទៅហើយហើយរត់ទៅសន្តិភាពមិនកើតបើវាយល់ខុសបាត់ហើយហើយទៅយល់ខុសមិនទៀតនិយាយខុសនិយាយខុសល្មិចទៀតធ្វើក៏ខុសដែរចឹងហើយបានជានៅក្នុងអរិយមគ្គអង្គ8ព្រះអង្គសម្ដែងពីសម្មាទិដ្ឋិទល់យល់ត្រូវសិនចឹងណាយល់ត្រូវគិតត្រូវនិយាយត្រូវធ្វើត្រូវញ៉េហើយយល់ត្រូវហ្នឹងយល់ទៅលើអីយល់ទៅលើស្អីដែលមែនតែនមែនតែនមិនយល់ទៅលើស្អីដែលគេបំភ័យទេហ្នឹងហើយមិនមែនយល់ទៅលើស្អីដែលគេបំភ័យទេយល់ទៅលើរបស់មែនតែនដែលក្នុងរបស់មែនតែននោះគឺវាមានសភាពធម្មតារបស់វាហ្នឹងហើយអញ្ចឹងបើបញ្ញាកើតឡើងគិតទៅលើរបស់មែនតែនពិចារណាទៅលើរបស់មែនតែនហើយវាអត់ខុសគ្នាទេចុះស្អីដែលរបស់មែនតែនដែលបញ្ញាកើតឡើងវាអត់ខុសគ្នានោះนั่นគឺសច្ចធម៌ស្អីដែលមានពិតរបស់ដែលកើតពីបច្ច័យហើយរលត់ទៅវិញតែប៉ុណ្ណឹងនៅពេលបញ្ញាកើតឡើងអត់មានសច្ចធម៌ក្នុងពុទ្ធសាសនាផ្សេងសច្ចធម៌មិនមែនពុទ្ធសាសនាផ្សេងអត់តែមួយហ្មងហ្នឹងបើសមាទិដ្ឋិវាកើតឡើងណាបើបញ្ញាកើតឡើងអត់មានខុសគ្នាទេឧទាហរណ៍និយាយពីទុក12កងចុះណាយើងយកអារម្មណ៍ឲ្យដូចគ្នាមកពយល់ហើយយើងដោះជំនឿចេញមួយផ្លេតហើយយើងយកអាគំនិតប្រកបដោយហៅថាវិចារណញ្ញាណណានិយាយសាមញ្ញធម្មតាយកមកពិចារណាទៅវាអញ្ចឹងមែនអត់ណាឧទាហរណ៍ថាជាតិទុកកើតមកនឹងទុកកើតមកនឹងគឺថាមករងទុកហ្មងឲ្យតែមានកំណើតហ្នឹងគឺមានទុកហ្មងដកក្តីស្រឡាញ់ចេញដកការជាប់ជាពាក់ចេញមើលដំណើរជាតិមើលវាទុកមែនអត់តែព្រះអង្គហៅថាជាតិទុកចឹងកំណើតហ្នឹងមិនមែនកន្លែងសបាយទេកំណើតហ្នឹងគឺថានាំកង្វល់មកហ្មងខ្វល់ទាំងខ្លួនឯងផងខ្វល់ទាំងអ្នកជុំវិញផងមិនចឹងពេលកើតហ្នឹងនាងពីណាកើតមកហាហាអញសបាយណាស់អញសបាយណាស់អញកើតហើយមែនទេតែកើតមកងាឡើយហ្នឹងហើយទុកតាតួកើតហ្នឹងតួទុកតាហើយជារាណាជារាចាស់ទ្រុឌទ្រោមក្រំគ្រាញញញញហ្នឹងទុកមែនទេទុកមែនអាហ្នឹងរបស់ពិតអានេះមិនមែនជឿទេពិចារណាយល់ថាអាហ្នឹងមែនអត់ចាស់អត់50 60 70 80ឆ្នាំទៅចាស់មែនអត់ញីញ័រមែនអត់ទុកមែនអត់ទុកមែនឃើញទេឃើញរបស់ពិតទេឃើញហ្នឹងរបស់ពិតទេអត់មែនមកទេអញតែផឹកអានេះអញឡើងចាស់អាហ្នឹងខុសគ្នាទៀតឡើយប៉ុន្តែបើយល់ទៅលើសភាវៈណាដែលកើតមកហើយតែងតែប្រែប្រួលតែងតែចាស់ឲ្យទៅនៅយូរទៅវាចាស់ហើយអត់មានអីហាមបានទេបញ្ញាវាទៅយល់អញ្ចឹងចុះទិដ្ឋិវាអាចយល់ប្រឆាំងហ្នឹងវាអាចយល់ប្រឆាំងហ្នឹងថាអីតែផឹកអានេះឡើងចាស់ឃើញទេអាហ្នឹងប្រឆាំងច្បាប់ធម្មជាតិវាមានប្រឆាំងបានអីគ្រាន់តែទិដ្ឋិយល់ខុសតែប៉ុណ្ណឹង តែបើបញ្ញាកើតឡើងចាណាថាអានឹងវាត្រូវតែអញ្ចឹងតែកើតហើយត្រូវតែប្រែប្រួលចាស់អញ្ចឹងដល់មកហើយត្រូវគ្នាអត់ណាទៅយល់ដល់ចំណុចហ្នឹងត្រូវគ្នាអត់ត្រូវគ្នាជីវិតហ្នឹងតែមានរូបរាងកាយហ្នឹងមកតែងតែមានជំងឺធម្មតាបើមិនឈឺទេឈឺច្រើនធម្មតាអត់ឈឺអត់បើមិនឈឺអីសោះក៏ឈឺឈឺអាចដែរថាអញ្ចឹងចុះឈឺធ្មេញឈឺក្បាលហើយពេលឈឺមិនជាពេលសុបាយណាឈឺពិបាកមែនអត់មែនឈឺមែនគ្រាន់តែឈឺច្រើនឈឺតិចប៉ុណ្ណឹងឯងដែលឋានណាអត់ឈឺសោះគ្មានទេហើយឈឺនឹងល្មិចថាឈឺនឹងធម្មតារបស់រូបនឹងវាអញ្ចឹងឃើញទេនិយាយប៉ុណ្ណឹងមកយើងកុំយកជំនឿយកមកដាក់យកយកគំនិតពិចារណាយកមកពិចារណាអញ្ចឹងមែនអត់ណោះណាភាសាពិចារណាអញ្ចឹងមែនអត់ណាឥឡូវមនុស្សមកពិភពលោកមកពិចារណាពាក្យហ្នឹងមកដកជំនឿចេញហើយយកមកពិចារណាអញ្ចឹងណាតើកើតមកមានរូបរាងកាយឈឺធម្មតាបើមិនឈឺនេះឈឺនោះបើមិនឈឺនោះឈឺនោះឃើញទេបើមិនឈឺដល់ជំងឺក៏ដើរប៉ះនេះប៉ះនោះទៅរបួសស្នាមទៅហេវាកើតទុក្ខវេទនាឈឺមិនមែនថាខ្ញុំជឿថាឈឺតែកើតដល់ខ្ញុំជឿថាឈឺអត់ទេខ្ញុំយល់ថាអញ្ចឹងហើយតែយល់ថាអញ្ចឹងត្រូវគ្នាហើយប៉ុន្តែតែទិដ្ឋិវាកើតឡើងគេថាអូតែបានថ្នាំនោះផឹកមួយជីវិតហ្នឹងឈប់ជឿអាឈប់ឈឺហើយឬថាបដិបត្តិធម៌ទៅឈប់ជឿឈឺរហូតហើយអាហ្នឹងទិដ្ឋិទេណាទិដ្ឋិទេបើបញ្ញាកើតឡើងថារូបនេះបើមិនឈឺព្រោះនេះឈឺព្រោះនោះបើមិនឈឺច្រើនឈឺតិចដែលថាអត់ឈឺគ្មានទេអាហ្នឹងបញ្ញាវាវិនិច្ឆ័យបានអញ្ចឹងអត់ជឿទេអាហ្នឹងយល់ទៅមកយល់ថាអញ្ចឹងមានអីខុសគ្នាឥឡូវមានអីខុសគ្នាជនជាតិលើពិភពលោកនេះមិនមែនមានទីមានមន្ទីរពេទ្យតែស្រុកខ្មែរយើងណាស្រុកណាក៏មានមន្ទីរពេទ្យមកវាមានឈឺហ្នឹងឯងឃើញទេធម្មតាទៀតឃើញធម្មតាបើរៀនពីសច្ចធម៌បើរៀនពីរបស់ពិតវាអត់ចេះខុសគ្នាទេអាហ្នឹងហៅថាទុក្ខសច្ចៈឃើញទេមកពីរឿងខុសគ្នាថាសាសនាមិនដូចគ្នាមកពីយើងអត់រៀនពីសច្ចៈរៀនពីរឿងគេកុហករឿងស្ដាប់ជឿតែពីរឿងគេកុហកស្ដាប់តែពីរឿងគេនិយាយអារបស់មើលមិនឃើញស្ដាប់តែពីអារបស់ដែលយើងពិចារណាមិនដល់អញ្ចឹងអ្នកនិយាយក៏មានប្រធានបទផ្សេងគ្នាអ្នកដឹកនាំសាសនាណាគេឲ្យទៅជឿសាសនាហ្នឹងទៅអ្នកដឹកនាំគ្រីស្ទៀនគេឲ្យទៅជឿព្រះយេស៊ូវទៅដែលឃើញព្រះយេស៊ូវដែរអត់ទេគេឲ្យទៅជឿតែរបស់មិនឃើញហ្នឹងគេឲ្យ feel អ្នកដឹកនាំមហាម៉ាត់គេឲ្យទៅជឿមហាម៉ាត់ទៅយើងដើរតាក់ទងតាមទូរស័ព្ទតាមណាដែលមហាម៉ាត់និយាយមួយយើងពីកាលយើងទៅជឿតែរបស់មើលមិនឃើញហ្នឹងពុទ្ធចឹងដែរគេដឹកនាំមកជឿឲ្យមកជឿពុទ្ធសាសនាជឿថាព្រះអង្គជួយអញ្ចេះជួយអញ្ចោះព្រះអង្គឯណាដែលធានាថាជួយអត់ទេយើងជឿត្រឹមអ្នកប្រាប់យើងហ្នឹងហ្វាយគុំប្រាប់ទៅបានសេចក្តីសុខឃើញទេជាថាសុខគេណាអ្នកឲ្យពោគេឈឺមកកណោឲ្យសម្រេចដូចសេចក្តីប្រាថ្នាគ្មានទេលោកមិនដែលបានស្អីដូចប្រាថ្នាទេនៅវត្តគេអត់ប្រគេនខណ្ឌអត់អីឆាន់ដល់ឡូវហ្នឹងចាំតែប្រាថ្នាបានបាយកើតក្នុងបាតតាគេឲ្យបានឆាន់គេមិនឲ្យអត់ឡូវហ្នឹងប្រាថ្នាស្អីប្រាថ្នាឲ្យបានគេមិនឲ្យមានបានស្អីហើយដល់យើងទៅសាធុទៅសាធុយកតែរបស់គិតមិនឃើញហ្នឹងបើវាចេះតែខុសគ្នាហ្នឹងណាអញ្ចឹងបានយើងឲ្យតម្លៃថាអ្នកបុណ្យហ្នឹងទល់អាចារ្យអ្នកបញ្ជូនឲ្យបានទល់តលោកអ្នកបញ្ជូនឲ្យបាននោះទល់តលោកវត្តនោះបានបញ្ជូនបុណ្យបានឃើញទេអានឹងជឿសិតតែជឿចូលអាចំណុចគិតមិនឃើញហើយហើយទៅយកជឿមកនិយាយវាអត់ត្រូវគ្នាមែនទោះរហូតដល់រលាយផែនដីនេះទៀតក៏មិនអាចមិនត្រូវគ្នាដែរមិនអាចទេអញ្ចឹងបាន Einstein គាត់ថាគេសួរគាត់ថាសាសនាណាដែលគួរជាសាសនាដែលនៃពិភពលោកគាត់ថាវាមានតែសាសនាដែលនិយាយតាមលក្ខណៈធម្មជាតិនិយាយពីរបស់មែនមែនណាអាមែនមែនពិសោធន៍បានណាអាហ្នឹងបានគួរតែជាសាសនានៃពិភពលោកជាសាសនាសកលមួយបានប៉ុន្តែគេមិនយកអាហ្នឹងណាគេយកឲ្យទៅជឿហ្នឹងជឿច្រើនគេឈ្នះហើយអាហ្នឹងមិនស្អីអមួយទៀតទុកហ្នឹងនិយាយពីទុកហ្នឹងដែលខ្លះខ្លាចទុកខ្លាចលំបាកខ្លាចទុកខ្លាចលំបាកមិនដែលរៀនពីទុកហ្នឹងទេទុកស្អីខ្លះឥឡូវជាហ្នឹងទុកមួយអាចាស់ហ្នឹងក៏ទុកមួយអាឈឺហ្នឹងទុកមួយទៀតហ្នឹងហើយមួយទៀតមរណំបទុកខាងវាភ័យវាតក់ស្លុតចុះបើដឹងដោយបញ្ញាដឹងមិនថាស្លាប់រឿងធម្មតាណាជាតិទុកក៏ធម្មតាជរាហ្នឹងទុកក៏ធម្មតាពួកពុទ្ធយុរស់យូរដឹងរបស់បញ្ញាគឺដឹងថាវាធម្មតាបានវាលែងភ្ញាក់ផ្អើល ណាវាឡើងភ្ញាក់ផ្អើលដឹងដែរមិនមែនពីណាមិនដឹងទេចាស់ឈឺស្លាប់ពីណាក៏ដឹងដែរប៉ិនដឹងដោយអវិជ្ជាហើយដឹងដោយបញ្ញាវាផ្សេងគ្នាដឹងដោយអវិជ្ជាចិត្តតែគិតរឿងផ្ដេសផ្ដាស់ចង់ប្រឆាំងធម្មជាតិហើយប្រឆាំងមិនដែលបានទេកើតតែទុកបន្ថែមនោះហ្នឹងកើតទុកបន្ថែមហ្នឹងឧទាហរណ៍ដូចយើងមើលដូចជាអ្នកចម្រៀងគេហៅថា King of Pop Michael Jackson គាត់មានបំណងរស់ឲ្យដល់150ឆ្នាំតាមដែលទ្រព្យគាត់មានគាត់គាត់ដើរទៅណាក៏មានដុកទ័រជួយពិនិត្យម្ហូបអាហារគាត់ហូបកន្លែងគាត់អីអីណានេះអាយុ50ជាងស្លាប់ហ្នឹងណារោវិធីនេះវិធីនោះវិធីនេះវិធីនោះភ័យឃើញទេភ័យចឹងបានអ្នកដែលមិនយល់ពីអសភាវៈនឹងធម្មតាហ្នឹងក៏ថាអូនិយាយដែលដែលកាត់ចាស់ឈឺស្លាប់ណាមិនដឹងដឹងប៉ុន្តែដឹងដោយអវិជ្ជាហ្នឹងបើដឹងដោយបញ្ញាមិនមែនស្លាស្លន់ទេដឹងដោយបញ្ញាដឹងថាម៉េចជារាធម្មមហិជារាំងអនតីតោអាត្មាអញគង់តែចាស់ធម្មតាមិនអាចក៏ឡងចាស់បានទេបើមិនស្លាប់ពីក្មេងនោះគេដឹងធម្មតាហើយចាំបាច់ព្រួយខ្លាចចាស់ស្អីបើយើងមិនចង់ងាប់ពីក្មេងមកនោះព្រោះបញ្ញាវាដឹងអញ្ចឹងធម្មតាអញ្ចឹងធម្មតាភ័យភ័យខ្លាចចាស់អត់ទេជាធិធម្មមហិជាធឹងអនតីតោអាត្មាអញគង់ទៅឈឺធម្មតាតែរស់យូរទៅគង់តែឈឺនេះឈឺនោះឈឺតិចព្យាបាលតាមតិចឈឺច្រើនព្យាបាលតាមច្រើនទៅតាមធម្មតាចឹងទៅព្យាបាលមិនជាទេវាដល់ពេលស្លាប់ហ្នឹងហើយមិនស្លាប់ថ្ងៃហ្នឹងក៏ស្លាប់ថ្ងៃក្រោយដែរឃើញធម្មតាទាំងអស់ហើយបញ្ញាវាដឹងគឺដឹងឲ្យធម្មតាសភាពចិត្តហ្នឹងវាសុខជាមួយនឹងរឿងធម្មតាហ្នឹងមិនមែនទល់តែជាពីឈឺបានសុខទេណាបញ្ញាវាកើតអាចឈឺហ្នឹងក៏សុខដែរហ្នឹងតែបើបញ្ញាអត់កើតទេមិនតន់ឈឺក៏កើតទុកដែរនេះវាផ្ទុយគ្នាចេះបញ្ញាអត់កើតនឹកដល់សេចក្តីស្លាប់មិនតន់ស្លាប់ទេតែកើតទុកមុនភ័យប៉ុន្តែបើបញ្ញាកើតត្រូវដឹងថាស្លាប់ក៏អត់កើតទុកដែរបើបញ្ញាកើតព្រោះឃើញថាម៉េចថាមរណៈធម្មមហៈមរណងអនតីតោអាត្មាអញនឹងស្លាប់ធម្មតាមិនអាចកន្លងបានទេរឿងស្លាប់ហ្នឹងមិនអាចលងវាបានទេឃើញទេទុកមែនប៉ុន្តែបើបញ្ញាវាគិតពីទុកចិត្តហ្នឹងអត់កើតទុកវាផ្ទុយគ្នាអញ្ចឹងទុកពិតតែបើបញ្ញាវាអត់កើតវាដាប់បលទុកវាត្រួតទុកភ័យនោះមិនតាន់ដល់ពេលហ្នឹងភ័យមុនបានទេអាហ្នឹងដឹងដោយអវិជ្ជាដឹងដោយតណ្ហាដឹងដោយអបាទៀតដឹងអញ្ចឹងឥឡូវគេថាត្រូវស្លាប់អញ្ចឹងវាអត់ត្រូវស្លាប់ផងហ្នឹងណាក៏ភ័យដែរប៉ុន្តែបើបញ្ញាវាកើតគិតទៅលើរបស់ហ្នឹងធម្មតាឃើញទេស្លាប់ហ្នឹងធម្មតាមានអ្នកខ្លះថាដាច់ដាច់មិនដែរអ្នកផ្សេងដាច់ទេហើយមួយទៀតជីវិតរស់នៅអឺយ៉ាំបិឆាំងនលបតិតាមបតុខੰប្រាថ្នារបស់ណាមិនបានរបស់ដែលខ្លួនប្រាថ្នាហ្នឹងអាតួមិនបាននឹងឯងជាទុកដែរហើយយើងចេះតែឲ្យប្រាថ្នាឲ្យដូចសេចក្តីប្រាថ្នាល្មិចថាជីវិតហ្នឹងអញ្ចឹងតែរស់នៅវាត្រូវជួបរឿងហ្នឹងអាហ្នឹងដឹងដោយបញ្ញាអញ្ចឹងមិនមែនប្រាថ្នាទៅឲ្យជួបតែរបស់ជាទីប្រាថ្នាទេអាហ្នឹងកពូនទៅសេចក្តីទុកឯងដល់វាអត់បានដោយប្រាថ្នាមិនកើតទុកចុះបើបញ្ញាវាដឹងដឹងថាអាមិនបានរបស់ប្រាថ្នាហ្នឹងអាហ្នឹងធម្មតាជាទុកធម្មតាហ្នឹងមិនបានក៏មិនកើតទុកដែរឃើញទេប្រាថ្នាមែនមិនមែនថាអត់ប្រាថ្នាទេត្រូវការដែរមិនអត់ត្រូវការទេប៉ុន្តែបើហេតុវាមិនគ្រប់វាមិនបានក៏អត់អីដែរអានឹងរឿងធម្មតារបស់ជីវិតមានពេលខ្លះវាបានមានពេលខ្លះវាអត់អញ្ចឹងអានឹងបញ្ញាវាដើរតួវាដើរតួអញ្ចឹងចុះបើលោភៈដើរតួអវិជ្ជាវាដើរតួវិញប្រាថ្នាអានឹងត្រូវតែបានបើមិនបានអញកើតទុកអញយំអញងាប់កុំថាយើងយល់ពាក្យហ្នឹងមិនមែនយល់ទេយើងយកអាមោហៈរបស់យើងទៅយើងទៅគិតហ្នឹងរហូតដល់យើងបន្ទុះជាមួយនឹងពាក្យហ្នឹងយើងដែលដែលដែលមែនប៉ុន្តែអត់ដែលបានពលត្រូវដោយបញ្ញាទេដឹងដោយការប្រកាន់ដឹងដោយការប្រហែសដឹងដោយអវិជ្ជាអញ្ចឹងហើយបានយើងនៅតែកើតទុកហ្នឹងឯងមួយទៀតរឿងធម្មតាធម្មតាទាំងអស់អត់មានប្រកែកបានទេណាកន្លែងហ្នឹងអត់មានប្រកែកបានទេបើបញ្ញាកើតឡើងគឺដូចគ្នាហ្មងដូចគ្នាហ្មងអរិយបុគ្គលទាំងឡាយមិនដែលឃើញសច្ចធម៌ខុសគ្នាទេព្រោះដឹងទៅដល់របស់ធម្មតាហ្នឹង យ៉ាងកេញជាសមុទយធម្មងសពបន្តនិរោធធម្មន្តធម្មជាតិណាកើតជាធម្មតាធម្មជាតិនោះរលត់ទៅវិញជាធម្មតាព្រោះបច្ច័យរបស់វាជាអនត្តាឬក៏ឃើញអនិច្ចំទុក្ខំអនត្តាដូចគ្នាអត់មានខុសគ្នាទេអនិច្ចំទុក្ខំកើតនៅមនុស្សនៅទេវតានៅខ្មែរនៅយួនវៀតណាមថៃឡាវចិនអីវាអត់មានខុសគ្នាផងខុសគ្នាតែសេចក្តីប្រកាន់នេះដកសេចក្តីប្រកាន់ចេញបញ្ញាផុសឡើងគ្រប់យ៉ាងគឺស្មើគ្នាជាត្រៃលក្ខណ៍អនិច្ចំទុក្ខំអនត្តាតែបញ្ញាកើតឡើងអត់មានអីខុសគ្នាទេក្នុងលោកនេះអត់មានអីខុសគ្នាទេខុសគ្នាគឺសេចក្តីប្រកាន់វិបយោគោទុក្ខោប្រត់ប្រាស់របស់ជាទីស្រឡាញ់អាមិញប្រាថ្នាវាអត់បានណាជាទុកដែរមួយទៀតប្រត់ប្រាស់ឬក៏បាត់បង់របស់ជាទីស្រឡាញ់យើងបែកទៅឬក៏របស់ហ្នឹងបែកពីយើងហ្នឹងតែប្រត់ពីរបស់ជាទីស្រឡាញ់ហ្នឹងទុកទុកមួយទៀតអាត្រូវប្រត់ហ្នឹងហើយបើតួអវិជ្ជាតួតណ្ហាវាកើតវាហួងហែងវាខ្លាចតបាត់ឯងខ្លាចតបាត់ឯងមិនតាន់បាត់ទេប៉ុន្តែភ័យមុនកើតទុកមុនឃើញទេកើតទុកបន្ថែមពេលបាត់ហ្នឹងវាទុកហើយប៉ុន្តែអាតួឧបាទានហ្នឹងវាបន្ថែមទុកវាគុណទុកវា multiply ទុកហ្នឹងពិបាកណាស់ទៅវត្តឃើញបន់អេបអូចអេបអូចមិនចង់បែកពីប្តីមិនមែនចង់ជួបតែជាតិហ្នឹងនោះជួបជាតិក្រោយទៀតភ័យភ័យខ្លាចបែកអាហ្នឹងតួតណ្ហាតួឧបាទានវាដើរតួវាគិតអញ្ចឹងវានាំឲ្យភ័យអញ្ចឹងហ្នឹងហើយចុះបើតួបញ្ញាវាកើតថាបញ្ញាកើតក៏របស់គង់ឲ្យបែកដូចគ្នាអាហួងហែងក៏គង់តែបែកបញ្ញាដែលដឹងថាបែកជារឿងធម្មតាក៏វាបែកប៉ុន្តែមួយវាព្រមបញ្ញាវាព្រមថាហ្នឹងជីវិតទៅចឹងណារបស់ត្រូវបែកដល់ពេលវាបែកហើយទាញមិនក៏វាមិននៅដែរដូចថ្ងៃវាលិចហើយតែណាទៅទាញថ្ងៃល្មិចទៅទាញថ្ងៃមានឈួតឃើញទេបញ្ញាវាដឹងដំណើរធម្មជាតិអញ្ចឹងធម្មតាជីវិតនៅជួបទុក្ខធម្មតាក៏ប៉ុន្តែទុក្ខនោះវាមិនគុណទុក្ខនៅក្នុងចិត្តព្រោះចិត្តហ្នឹងវាព្រមអញ្ចឹងដែលដឹងហ្នឹងដឹងអញ្ចឹងដឹងអញ្ចឹងដូចគ្នាបាត់ហើយអើមែនតាបែករឿងធម្មតាមែនតាបញ្ញាកើតឡើងដូចគ្នាបាត់អត់មានខុសគ្នាទេតែបើបញ្ញាវាមិនកើតទេភ័យទៅរកពីនេះពីនោះមករារាំងទៅរកអ្នកមានបុណ្យណាមកទៀតឡាអ្នកមានបុណ្យនឹងនៅក្នុងទុកនឹងដែរហ្នឹងមួយទៀតអបយេហិសម្បយោគោទុក្ខោទៀតសកាពិតកន្លែងហ្នឹងការពិតជួបរបស់មិនជាទីពេញចិត្តរបស់ហ្នឹងទាំងមនុស្សទាំងសត្វទាំងវត្ថុវារបស់ហ្នឹងស្អីក៏ដោយអារម្មណ៍មិនជាទីពេញចិត្តយើងអត់ចូលចិត្តអីស្រាប់តែជួបរបស់ហ្នឹងចិត្តយើងអត់សប្បាយទេណាតែបើត្រេះរិះដោយឧបាទានត្រេះរិះដោយតណ្ហាត្រេះរិះដោយទិដ្ឋិតាំងប្រាថ្នាចិត្តគិតណាណាសូមកុំឲ្យជួបអាមនុស្សចឹងកុំឲ្យជួបកុំឲ្យជួបអាមនុស្សអាក្រក់កុំឲ្យជួបអីចេញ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 កុំឲ្យមានសេចក្តីអន្តរាយស្អីស្អីស្អីអញ្ចឹងកើតទុកមុនភ័យមុនបាត់ហើយបានទៅធ្វើអញ្ចឹងឃើញទេតែដំណើរជីវិតនៅធម្មតាអញ្ចឹងណាតែទៅជួបអារឿងអត់ពេញចិត្តទេធម្មតាមិនចង់ជួបក៏ជួបចង់ឲ្យជួបមានពេលខ្លះវាអត់ជួបទេបច្ច័យវាអត់ដល់ព្រមធัวកើតពីបច្ច័យអញ្ចឹងណាយើងចង់ជួបអារឿងអញ្ចឹងចង់ជួបអារឿងអាក្រក់ហ្នឹងក៏មានពេលខ្លះវាអត់ជួបតែមានពេលខ្លះយើងប្រាថ្នាមិនឲ្យជួបតែវាជួបវាចាស់ចាស់និយាយតែអីស្អប់អាចប៉ះអាចមិនណាអញ្ចឹងរបស់ហ្នឹងវាធម្មតាអញ្ចឹងណាដូចមកលើកឧទាហរណ៍រឿងថ្ងៃលិចអញ្ចឹងណាចង់មិនឲ្យថ្ងៃលិចក៏លិចបខំឲ្យថ្ងៃលិចក៏វាមិនលិចហួសពេលដល់មកមកវាលិចធម្មតាហ្នឹងវាមិនមែនលើយើងចង់ឬយើងមិនចង់ទេណាណាធัวកាលលុតហ្នឹងដូចថ្ងៃលិចចឹងដូចថ្ងៃរះហើយលិចចឹងចាណាហ្នឹងមើលបើមើលសភាវៈហ្នឹងវាល្អិតពេកស្មើឲ្យទៅពិចារណាថ្ងៃរះថ្ងៃលិចដល់វារះវារះហើយយើងមិនចង់ឲ្យរះក៏វារះដែរហើយដល់ពេលវាលិចវាលិចហើយយើងមិនចង់ឲ្យលិចក៏លិចដែរហើយបើយើងបខំឲ្យរះមុនហ្នឹងក៏មិនបានដែរចង់ឲ្យលិចមុនហ្នឹងក៏អត់បានទៀតសភាពវាទៅវាធម្មតាតែអញ្ចឹងអញ្ចឹងដូរទៅដូរថ្ងៃរះថ្ងៃលិចឬក៏ដូរការយល់របស់យើងនៅពេលដែលយើងយល់អរិយរះធម្មតា លិចលិចធម្មតាអាហ្នឹងជាលក្ខណៈដូចជាបញ្ញាហ្នឹងគាត់ថាដូចជាបញ្ញាអញ្ចឹងវាព្រមអញ្ចឹងថាអាហ្នឹងធម្មតាអញ្ចឹងហើយអាណាទៅបខំថ្ងៃឲ្យរះមុនម៉ោងល្មិចហើយណាទៅបខំថ្ងៃកុំឲ្យរះល្មិចសភាវៈធម៌ហ្នឹងកើតរលត់ហ្នឹងកើតពីបច្ច័យដូចគ្នាអញ្ចឹងទប់អត់បានបខំអត់កើតណាទប់អត់បានបខំអត់កើតអញ្ចឹងនៅពេលដែលមនុស្សយកបញ្ញាយកទៅដឹងសភាវៈធម៌ទាំងអស់ហ្នឹងគឺដូចគ្នាទាំងអស់មនុស្សមកពិភពលោកដឹងឧទាហរណ៍ទៅគិតទៅលើថ្ងៃអញ្ចឹងព្រមថាថ្ងៃទប់អត់បានទាញអត់នៅទប់មិនឲ្យរះបានអញ្ចឹងនិយាយមនុស្សពិភពលោកដឹងគ្រប់គ្នាព្រោះព្រោះព្រោះយល់អញ្ចឹងរាល់ថ្ងៃគឺថាតរះលិចរះលិចអញ្ចឹងរឿងនោះអត់ខុសគ្នាមែនទេអត់ខុសគ្នាទេសភាវៈធម៌ដែលកើតរលត់ក្នុងជីវិតនេះដូចគ្នាឲ្យតែដាក់ចិត្តរៀនសង្កេតពិចារណាទៅលើសភាវៈហ្នឹងអត់មានពីណាខុសគ្នាមួយទេអត់ទេកើតលត់ឧទាហរណ៍ដូចចក្ខុវិញ្ញាណកើតហើយលត់ណាណាទៅបដិសេធថាអត់លត់ហ្នឹងហើយមានតែទិដ្ឋិទេទៅប្រកាន់ថាមានលត់ទៅណាអញដែរអាហ្នឹងទិដ្ឋិនោះដូចសំឡេងអញ្ចឹងនិយាយហើយបាត់និយាយហើយបាត់ពីណាទៅតោងសំឡេងទុកបានទោះបីថតចាក់ពេលវាលឺមកវិញបច្ច័យផ្សេងឧតមិនមែនមកពីចិត្តទៀតឃើញទេផ្សេងគ្នាបាត់តែវាបកស្រាយទៅវែងទៀតសំណួរហ្នឹងប៉ុន្តែអាខិនចង់និយាយថាវាពិតណាស់បានជាខុសគ្នាព្រោះយកទិដ្ឋិយកទៅនិយាយគឺការយល់ខុសហ្នឹងយកទៅនិយាយរៀងខ្លួនតែបើអ្នកទាំងអស់គ្នាទម្លាក់អានឹងចេញមកស្រាវជ្រាវរារកសេចក្តីពិតពីធម្មជាតិនេះវិញវាអត់មានខុសគ្នាទេព្រោះធម្មជាតិវាខុសគ្នាទេធម្មជាតិដែលតាំងនៅក្នុងត្រៃលក្ខណ៍ហ្នឹងវាអត់មានខុសគ្នាទេអនិច្ចំទុក្ខំអនត្តារបស់ហ្នឹងអត់មានខុសគ្នាទេអត់មានខុសគ្នាសោះខុសតែការយល់តែយល់ត្រូវត្រូវគ្នាហើយហ្នឹងហើយដើម្បីបរិយសភាវៈហ្នឹងឲ្យកាន់តែច្បាស់ប៉ុន្តែនីតិនេះនីតិឆ្លើយសំណួរផ្សេងផ្សេងបងនិយាយតែមួយហ្នឹងវាអ្នកផ្សេងអត់បានសួរឬសួរឲ្យអត់បានឆ្លើយដែនវណ្ណៈអូតូមីខ្ញុំសូមសួរមួយលោកគ្រូតើការដែលអង្គុយស្ដាប់លោកទេសនាពិតជាបានបុណ្យទៅជាតិក្រោយមែនឬទេបើគ្រាន់តែស្ដាប់យល់ដោយមិនបានអនុវត្តមួយវិញទៀតតើការសាងបុណ្យកុសលផលដល់ជាតិក្រោយដែរឬអត់ហើយមានលក្ខណៈបែបណាខ្លះមែនទែនទៅវិស័យរបស់យើងមិនមែនជាវិស័យដឹងរឿងជាតិមុខជាតិក្រោយទេអញ្ចឹងណាវិស័យរបស់យើងជាបុថុជនហើយមិនមានអភិញ្ញាចិត្តហ្នឹងមិនមែនជាវិស័យគិតរឿងជាតិមុខជាតិក្រោយទេវាជាវិស័យរបស់អ្នកត្រាស់ដឹងវិស័យរបស់អ្នកបានឈានអញ្ចឹងហើយបានជាធម៌ដែលយើងក៏បីអនុវត្តហ្នឹងគឺធម៌ដែលយើងពឹងបានដោយคลิปមួយខ្ញុំនិយាយបង្ហោះថ្ងៃមិញអញ្ចឹងថាតើមុននឹងព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅហ្នឹងព្រះអង្គផ្ដាំឲ្យសាវកឬក៏យើងទាំងអស់គ្នានឹងយកអ្វីជាទីពឹងទីរលឹកព្រះអង្គឲ្យយកខ្លួនឯងជាទីពឹងទីរលឹកឲ្យយកធម៌ជាទីពឹងទីរលឹកហើយធម៌ដែលទីពឹងទីរលឹកហ្នឹងគឺធម៌បច្ចុប្បន្នហ្នឹងមិនមែនធម៌ជាតិមុខជាតិក្រោយទេដូចអំពីកាយអំពីវេទនាអំពីចិត្តអំពីធម៌ដែលមកសំណុំខ្លួនយើងរាល់ថ្ងៃនឹងទៀតហើយរបស់4ហ្នឹងកាយវេទនាចិត្តធម៌ហ្នឹងមិនមែនកាយវេទនាចិត្តធម៌ម្សិលមិញទេមិនមែនវេទនាកាយចិត្តធម៌ស្អែកទេមិនមែនកាយវេទនាចិត្តធម៌ម៉ោងមុនទេមិនមែនកាយវេទនាចិត្តធម៌ម៉ោងក្រោយទេគឺកាយវេទនាចិត្តធម៌ឥឡូវនេះខណៈនេះដូចជាមើលចិត្តចឹងមិនមែនមើលចិត្តខណៈមួយម៉ោងមុនទេមិនមែនមើលចិត្តមួយម៉ោងទៀតទេវាមិនកើតអីយើងមិនដឹងទេគឺឲ្យមើលឥឡូវដល់វាកំពុងស្អីឲ្យដឹងថានឹងបើយើងមើលរូបផ្ដោតលើរូបឥឡូវហ្នឹងមិនមែនបើកភ្នែកឥឡូវឃើញរូបម្សិលមិញទេហើយមិនមែនផ្ទៀងតិចឥឡូវឮសំឡេងមួយម៉ោងទៀតដែលវាមិនតាន់កើតនោះទេអញ្ចឹងធម៌ដែលជាទីពឹងទីរលឹករបស់យើងគឺធម៌ដែលកំពុងប្រកបជាក់ស្ដែងនៅក្នុងជីវិតរបស់យើងមិនមែននៅក្នុងកាពីមិនមែននៅឯណាខុសពីជីវិតរបស់យើងគ្រាន់តែយើងត្រូវការសិក្សាគម្ពីរដីកាជារូបមន្តយកមកអនុវត្តអាហ្នឹងអនុវត្តធម៌ដែលកំពុងប្រកបហ្នឹងគឺធម៌ដែលកើតពីបាច់ហ្នឹងហើយប៉ុន្តែការនេះវាមិនមែនឯងយល់ស្រួលទេនៅពេលដែលយល់ធម៌កើតពីបច្ច័យហើយរឿងជាតិមុខជាតិក្រោយយើងមិនបានទៅក៏វាមិនឆ្ងល់ទៀតដែរពីព្រោះយល់ពីបច្ច័យដូចគ្នានឹងគេអាចស្មានបានគឺធ្វើការព្យាករណ៍បានថា យន្តហោះដាក់សាំងប៉ុណ្ណឹងវាវិលប៉ុណ្ណឹងជុំវានឹងអាចហោះបានប្រមាណម៉ោងអញ្ចឹងប្រមាណម៉ោងទៀតអនាគតទេថាជាអនាគតប៉ុន្តែអនាគតនោះគេត្រូវឆ្នៃពីបច្ចុប្បន្នទៅវាអត់អាចហៅអនាគតមុនដែលមិនទាន់ធ្វើបច្ចុប្បន្នទេតែយើងធ្វើបុណ្យរាល់ថ្ងៃយើងស្ដាប់ធម៌ក្តីយើងចូលបុណ្យក្តីយើងគិតអនាគតមុនបច្ចុប្បន្នមានន័យថាគិតគោលដៅមុនចេញដំណើរណាយើងគិតគោលដៅមុនចេញដំណើរយើងនឹងឆ្ងល់មួយជីវិតតើកន្លែងនឹងស្អីទៅណោះយើងនឹងឆ្ងល់មួយជីវិតតើអាជាតិក្រោយនឹងស្អីទៅណោះនឹងឆ្ងល់មួយជីវិតតើខ្ញុំអនាគតទៅយ៉ាងម៉េចទៅណោះវានឹងឆ្ងល់មួយជីវិតវាមិនចេះរួចពីឆ្ងល់ទេប៉ុន្តែបើផ្ដើមពីបច្ចុប្បន្នទៅអនាគតគ្រាន់តែជាគោលដៅតែរឿងដែលផ្ដោតសំខាន់គឺបច្ចុប្បន្នកំពុងធ្វើអីអាហ្នឹងជាផ្លូវដែលពុទ្ធបរិញ្ញាអញ្ចឹងយើងវ៉ាប់មកកាត់ជាតិណាណាអុយចេះចេះចេះមិនមានវិធីណាបដិបត្តិធ្វើបច្ចុប្បន្នហ្នឹងមិនលឺតាមរោងប៉ុនហ្នឹងពួរជ័យមកព្រឹកទល់ល្ងាចហ្នឹងស្ដាប់មើលបើមិនជាតិក្រោយឬបើមិនរស់ស៊ីមានបានជាតិហ្នឹងទៅផ្លូវគោកឲ្យមានឡានទៅអាកាសយានឲ្យមានយន្តហោះឲ្យសារកន្លែងអត់បានណាអាមិនតន់ទៅផងណាសិតតែរឿង apply អត់បានទៅតាមទឹកឲ្យមានអូបពូស្រែឲ្យមានអត្រតួគេថាឲ្យទៅជួនជួនទៅឲ្យពួរដដែលដដែលគ្នាខ្លាំងធ្វើរោងចក្រនេះណាទៅមានអត្រតួស្អីដូចអ្នកសួរសួរខ្ញុំមិញថាចុះបើយល់ឲ្យមិនអនុវត្តអាហ្នឹងគ្រាន់តែយល់តាមពាក្យហ្នឹងធម៌នេះមិនចាំបាច់យល់ហើយបានទៅអនុវត្តទេអាយល់ហើយមិនអនុវត្តហ្នឹងមានន័យថាវាអត់យល់ចុះយល់ស្អីយល់គេថា1 2 3ចេះថា1 2 3ហ្នឹងប៉ុន្តែក្នុង1 2 3ស្អីវាអត់ដឹងទេឬក៏លោកទេសនាថាសង្ខារធម៌ទាំងឡាយមិនទៀងយល់អត់យល់តាវាអត់ទៀងទេអាហ្នឹងប៉ុន្តែស្អីគេមិនទៀងយល់តែពាក្យអញ្ចឹងអាយល់ហើយមិនធ្វើហ្នឹងមានន័យថាយល់តែពាក្យវាអត់យល់សភាវៈអានេះប្រៀបដូចជាថាយើងកំពុងឃ្លានហើយស្ដាប់គេនិយាយថានៅក្នុងដូងហ្នឹងមានទឹកយល់ទេយល់តាឬគេថាក្នុងដូងវាមានទឹកប៉ុន្តែធ្វើម៉េចឲ្យបានទឹកផឹកវាអត់ដឹងគេថាពុះដែរមិនដឹងបានអីពុះគេថាយកបថៅគេថាយកបថៅទៅពុះប៉ុន្តែមិនដឹងបថៅនោះស្អីពុះនោះគឺដាក់វាឲ្យបែកប៉ុន្តែមិនដឹងដាក់ល្មិចវាចាំតែពាក្យអញ្ចឹងប៉ុន្តែបើសិនជាវាយល់ដល់ជំរឿនៃការពោលនោះវាគ្មានចាំពីណាយល់សិនទៅធ្វើអ្ម៉េចទេមកពីអត់យល់នឹងណាមកអាស្ដាប់គ្រាន់តែយល់ស្ដាប់យល់តែមិនអនុវត្តអាគ្មានយល់ទេប្រសិនបើយល់វាជាបច្ច័យដល់គ្នាយល់ទេអញ្ចឹងបានលំដាប់ហ្នឹងវាបច្ច័យដល់គ្នាហ្មងមិនមែនមានអ្នកណាធ្វើឬមិនធ្វើទេមិនមែនអ្នកណាធ្វើឬមិនធ្វើទេឲ្យតែវាកើតត្រូវវាជាបច្ច័យដល់គ្នាបរិយ័តជាបច្ច័យឲ្យកើតបដិបត្តិមិនមែនអ្នកណាចង់ធ្វើអ្នកណាមិនចង់ធ្វើទេហើយដល់បដិបត្តិត្រូវហ្នឹងវាជាបច្ច័យឲ្យកើតការសម្រេចមគ្គផលឬក៏បដិវេទប៉ុន្តែបរិយ័តហ្នឹងគឺបរិយ័តត្រូវសិក្សាត្រូវសិក្សាត្រូវវាជាបច្ច័យឲ្យប្រតិបត្តិត្រូវអត់មានថាអ្នកណារៀនហើយអត់ប្រតិបត្តិអាហ្នឹងមកពីរៀនហ្នឹងវាអត់យល់ហើយឬក៏រៀនហ្នឹងវាអត់ត្រូវដូចយើងដឹងយើងដឹងថាក្នុងបាយមានឆ្នាំងអញ្ចឹងដឹងថាឃ្លានហើយដឹងតែក្នុងបាយមានឆ្នាំងមានម្ហូបល្អដែរតែអត់ហូបល្មិចថាមកពីវាអត់ដឹងឮតែគេថាតែឲ្យច្បាស់ទេបើច្បាស់ហើយវាគ្មានពីណាឃ្លានហើយដឹងតែក្នុងក្នុងក្នុងនឹងមានបាយមានម្ហូបហើយមិនបើកហូបទេវាគ្មានទេតែមកពីដឹងវាដឹងតែទ្រឹស្ដីវាអត់ដឹងគ្រាន់គ្រាន់តែចាំទ្រឹស្ដីថាក្នុងឆ្នាំងមានបាយក្នុងឆ្នាំងមានម្ហូបប៉ុន្តែវាមិនដឹងម្ហូបស្អីផងនឹងបាយស្អីបាយមិនដឹងស្អីហ្នឹងដូចសង្ខារធម៌សង្ខារធម៌មិនទៀងហ្នឹងមិនដឹងសង្ខារស្អីផងមិនទៀងហ្នឹងស្អីអើដឹងដែរថាអើបន្តិចទៅវាចាស់បន្តិចទៅវាប្រែប្រួលចេះចេះអាហ្នឹងមិនមែនដឹងធម៌ហ្នឹងទេដឹងសង្ខារធម៌មិនទៀងវាទល់តែដឹងដល់សភាវៈដែលកំពុងកើតរលត់បន្តគ្នាយ៉ាងញឹកដេកក៏វាប្រែដែរហ្នឹងមិនបាច់ថាយើងឈប់ឯឈប់ឡានក៏វាប្រែដែរមានស្អីទុកបានហ្មងហ្នឹងហើយគឺវាកត់ក្រឹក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 លឿនជាងអាវិនាទីនឹងរាប់លានដងដឹងថាជីវិតនេះកំពុងតែវិវត្តទៅរកសេចក្តីអន្តរាយហ្នឹង ដឹងរបៀបដូចថាយើងនៅក្នុងនៅក្នុងអឺឡានដែលកំពុងដាច់ចកោដូចធ្លាក់ជ្រោះអញ្ចឹងហើយដឹងខ្លួនថាឡានកំពុងធ្លាក់ជ្រោះអញ្ចឹងហើយដឹងហើយធ្វើងើយដែរដឹងច្បាស់អញ្ចឹងហើយខ្លួនឯងនៅក្នុងឡានអញ្ចឹងដឹងរបៀបអញ្ចឹងដឹងហើយធ្វើបង្ងើយដែរបង្ងើយវាអត់កើតទេវាមានតែលក់អត់ដឹងលក់នៅក្នុងដំណេកអវិជ្ជាវាអត់ដឹងណាមានតែអត់ដឹងទេដែលមិនប្រព្រឹត្តមិនប្រតិបត្តិតែបើដឹងវាគ្មានពីណាមិនប្រព្រឹត្តទេដឹងត្រូវចាដឹងហើយអាយល់ហើយមិនប្រតិបត្តិណាអាហ្នឹងចាំតែពាក្យហ្នឹងតែបញ្ញាវាមានយល់ដល់សភាវៈដែលព្រះអង្គអឺសំដែងណាឥឡូវដូចជាកាលដែលព្រះបរមពុរិស័ទព្រះបរមពុរិស័ទហ្នឹងអតីតជាតិរបស់ព្រះពុទ្ធអឺកើតជាចូលតិបាលមានុបហើយមានមិត្តសម្លាញ់គឺខតិកាស្មូនឆ្នាំងគាត់អ្នកធ្វើឆ្នាំងខតិកាស្មូនឆ្នាំងហ្នឹងគាត់ជាអរិយបុគ្គលទៀតប៉ុន្តែអរិយបុគ្គលព្រះអង្គបានដឹងទេណាព្រះពុទ្ធបានដឹងទេមុនពេលដែលគាត់យល់ច្បាស់នៅពធគាត់មានចង់ទៅជួបព្រះពុទ្ធទេអត់ទេខតិកាស្មូនឆ្នាំងហ្នឹងនាំគាត់ទៅនាំមិនក៏មិនទៅដែរមកទៅទៅព្រះអង្គនៅចិត្តបកើយមិននៅឆ្ងាយឯណាសម្លាញ់ស្មោះស្មើចិត្តសម្លាញ់ស្មោះស្មើចិត្តគេហៅសម្លាញ់ចិត្តមិត្តភ័ក្ដិហ្នឹងវាមិត្តភ័ក្ដិស្មោះស្មើចិត្តហៅមិនក៏មិនទៅដែរប៉ុន្តែរកឧបាយនាំទៅងូតទឹកនៅស្រះបោខរណីនៅចិត្តវត្តពុទ្ធកសបៈកាលហ្នឹងមិនមែនពុទ្ធយើងទេពុទ្ធមុនប៉ុន្តែចូលទៅបាលហ្នឹងអតីតជាតិរបស់ព្រះសម្មាសម្ពុទ្ធយើងហ្នឹងអមានអ្នកប្រាប់ថាលឺដាច់ច្រើនអញ្ចឹងខ្ញុំអាចជាមានបញ្ហាមែនអូមានអ្នកថាច្បាស់ល្អដែរអឺយ៉ាងម៉េចក៏អញ្ចឹងដល់ម៉ោងហើយ។